เพลียงเล็กลงก่อคลังจุบประเมโรกรุบเอาไว้ไปเมาต่างออกตักจงเกลานี่คือยาตักดุดบักเมฆมาดำดำใบยังเมื่อเตอทางเพลียงแผลไปเลยเมฆมาปีแจกเกอวดปีถึงนาโนนานุยเอปีกินใจปีเปียปอนจมูกนังรูปเจียปีอากาศเทอะไรอย่างนั้นนะปันแต่เอาไว้ได้ปวดก้มแบบนี้ไปเพื่อตักจงเกลานี่คือสมาหนังเวเลียงสำอาดช่วยเลี้ยงสมาระบบก้มมันนี่ได้เพื่อเอาแต่ใครนะก็มีวิสนาหนังมีนกำหนัดการก้มมันนี่มาดองติดลูกตีปันแต่เอาไว้ได้ยังเติมเพื่อขมายยังต่างหากนี้ดึกชมเดียวจังคือบอสมาได้จอนเป้เป็นนี้ให้มวยเตี้ยในขนมการในได้เกิดประกาศปีกรอนเชี่ยมมีนจำนวนเชี่ยมของมวยอะไรเนี่ยในสางไงในสางมีนตีเป็ดไอโจน้องมีนจำไหมมีนจำมาเป้ได้เกอ้วนตีเป็ดไอโจดำบงให้ชมกับบ้านเนี่ยเยี่ยอย่างปีเรื่องหนึ่งไหนมีนจำเรื่องหนึ่งดิอะไรมาดิจังสมัยช่วงไปอัพจำไรเจ้ให้บอกอ้อมมือจุ่มล้วนก็สู้ถ้าจบบักเกษตรทำมีนคนเชี่ยมจังแต่คนเชี่ยมก็ถือสลับไปปีบ้านนั่งจิ้วรวยปีนี้จะได้สลับมาพอได้แต่เธอไม่บ้านเนี้ยต้องอัพเนี่ยเชื่อเลอเป็ดสกไม้กระทรวงสกาปีบ้าเขตตะกอสกไม้เนี่ยต้องอัพเนี่ยนั่งเหมือนจูนโปรไซจิติสลายง่ายสลับไปมันเข้าปีเป้ได้เกษตรถ่าโอ้การโควิดได้ขออันแต่แต่จุดโอ้โควิดโยจะสำหรับมาปลายจึงปีเมินเนี่ยอาการะแต่อ๋อนี่ปีกาเจนปีกากระดาษคลุนนะให้ดึกชมจุดเรียมจังเอาไว้ครบยางนะบองออยมีจำได้ใต้ประเทศกัมพูชาปีดาวมั้งสมบูรณ์ตัวดอยปรีโชจราโนพอดจังใต้ประเทศกัมพูชาสมบูรณ์มู่เลยไปถือแต่เมียนเลยประเทศกัมพูชานะกระตากระเทียมกัมพูชาได้หอยซาวเป็นหมวยชนะการน่ากระได้หอยซาวเป็นหมวยชนะมันในทางเวียนเมียนโมไฮเวียนกรนจันกรนเชียไม่ปันใต้ไปดาวมาได้สลับยังโกเจิงเนี่ยโดยแต่เกี่ยวโดแล้วนั่งเมียนเป็ดได้โจเมียนเป็ดลวงไม้ลวงเยลวงตาเลี้ยงใจลวงใจนั่งเด้เมียนเด้จะให้ได้ไปดาวมาก็อัดสลับเหมือนไงรอบรอยรอบปอมเนี่ยเป็นตะเป็นใดรอบเมินเนี่ยจังจ่อยเลยนี่ให้ไอ้ตรงเลือไปเต๋อกดสลับจานเหมือนไรอันนั้นบ้านเนี่ยต้องเอาขึ้นจองเมียนสวัสดิ์แต่เพียบจีบดูเนื้อช่างปีเหมือนตีเป็ดเนี่ยไตรจำถ้าเหมือนตีเป็ดเนื้อขนมดอกบอบเคียดตะก้อดอกบอบอาจกายยวนจันคือจะเคียดตะก้อได้เก็บปลาจุ่มนัวกรอบกับเพลิงจังแต่เธอไหมเนี่ยต้องเอาขึ้นขอนแต่ตั้งทางอาการะกระดาษคลุนการนายเยี่ยมจีเยี่ยมจีบาเบียโดยการถ่ายตอมสกปรกอ่อยหล่อละห้องสลักละห้องเคยชมดักปอนเมียนสกปรกไอ้ในต้องเอาขึ้นได้อังปีพอไปย่อยดอกบอลละห้องให้บองปอนมือจุ่มนุ่นก็กับเหมือนถ่ายกระเทอไม่ขนมนั่งกีดาจุ่มนุ่นนึกขนมนั่งไอ้บองปอนไม่ใจใช่มือตามลังแต่มันบัดจำตัวแต่กิจใส่แต่คนเชี่ยมเด้เป็นอาการะเมื่อเตอถ่ายดูอย่างกระดาษคล้วนจังกระดาษทรายหรือก็อาการะนึกขนมคล้วนทอมดาวิกระดาษเจนเมาส์คือกระดาษบนไหนแต่กระดาษคล้วนบนไหนจนการนะโดยตรงเดี๋ยวจังยืงเลยปีขมิ้นยืมินคนโตchứ cònแต่กระดาษคล้วนครั้งอะเพียเฉินปีม้วนขมิ้นให้ได้บางให้ปีกากระดาษคล้วนครั้งอะมันตีเป็ดคนแถบบุพาได้ในโลกประเทศมันตีเป็ดจ้าได้เจอพวกเราบอลโลกประเทศตีเป็ดขมิ้นนี่ได้ก่อนมันcâu nó bò lôประเทศมันตีเป็ดคนแถบบุพาจ้ากอดจะบ้าล้อเชียงเราเป็ดปุ๊บเราบอลโลประเทศมันตีเป็ดคนแถบบุพาได้กอดสลับเติมนั่นนะปันใจเราไปดอลโกนกอดนิกสาวมันตีเป็ดคนแถบบุพาเตยบ้านกรุบกรองได้เราบอกโปรซาคนมาไหนมา100 พี่กรอนแต่เอากอดโชว์จิชมูอัดกอดอเมนสินนายในขนมการเบอร์ไปเตะอัดโดยเปรมุนหนุ่มบ้องทำไมนู่นเตะจุ่มเรียบไปฉบับนะอันนั้นโดยชนะให้สวัสดิ์แต่เพียบวิเมียนเปียกกันดาเลยปีมุนมา100nó soตรมแต่30หรือก็ใส่สเปียรอยเตะอะไรนั่นให้มันตายเป็นนกกิโยมันตีไปกดแทบประพาสเพื่อเจริญชีวกรรมสำหรับผมโมลอยเอาเดี๋ยวบอกไม่เจ้าเตะพอเอาโยธาโมนิธิกดแทบประพาโมนิธิกดแทบประพาแต่กดแทะแซนกดแทะนายเตะอันนั้น
ដូច្នេះនៅក្នុងកតាអស់នេះអត់ប្របាក់ទេជាយាមជូតខ្លួនឲ្យកូនយើងឲ្យមានយកកន្សែងជូតខ្លួនឲ្យវាចេញកម្ដៅអស់ហើយជាយាមឲ្យគាត់ញ៉ាំបបរសហើយឲ្យគាត់ញ៉ាំបងប្អូនមានស្លឹកប្រហុងបុកវាដោយដែលគេប្រាប់តាមដែលរូបមន្តខ្ញុំផុសឲ្យហ្នឹងទៅយើងលាយជាមួយទឹកក្តៅគាត់ព្យាយាមយើងញ៉ាំព្រឹកញ៉ាំថ្ងៃញ៉ាំល្ងាចចឹងទៅមួយថ្ងៃ3ពេលទៅតែយើងព្យាយាមឲ្យគាត់ញ៉ាំបន្តិចម្ដងណាហើយពេលដែលគាត់អាចនៅដើរបានព្យាយាមឲ្យគាត់ដើរកុំឲ្យគាត់ដេកបងប្អូនណាព្យាយាមឲ្យគាត់ដើរព្យាយាមឲ្យគាត់លេងដើម្បីឲ្យបែកញើសពេលដែលគាត់អាចនៅដើរនៅធ្វើចលនាបានឬក៏យើងនាំគាត់ដើរដើម្បីឲ្យគាត់មានបែកញើសទៅអាមេរោគទាំងអស់នេះវារត់ចេញដោយខ្លួនឯងវាអត់អាចធ្វើឲ្យមានបញ្ហាបន្តទៀតទេហើយបើអ្នកទាំងអស់គ្នាគេស្រែកថាអូកូនឈាមអីភ័យស្លន់ស្លោយកកូនទៅដាក់សេរ៉ូមសិតតែថ្នាំពុលទាំងអស់ស្រុកខ្មែរឧបករណ៍សិតតែថ្នាំពុលសិតតែគីមីសិតតែមេរោគដែលបញ្ចូលនៅក្នុងនឹងទាំងអស់ខ្ញុំគ្រាន់តែប្រាប់អ្នកទាំងអស់គ្នាជឿមិនជឿជារឿងរបស់អ្នកទាំងអស់គ្នាជីវិតកូនអ្នកទាំងអស់គ្នាគ្រួសាររបស់អ្នកទាំងអស់គ្នាបើព្យាបាលលក្ខណៈធម្មជាតិនៅផ្ទះវាយូរយ៉ាងយូរ10ថ្ងៃជាយូរបំផុត7ថ្ងៃទៅ10ថ្ងៃគឺជាហើយតែបងប្អូនខ្មែរចង់ថាអូទៅដល់គេចាក់ពុបទៅជាបាត់ឈឺបាត់អីពេលដែលគេចាក់ឲ្យអ្នកទាំងអស់គ្នាគ្រួសារឲ្យកូនជាទីស្រឡាញ់របស់អ្នកទាំងអស់គ្នាបាត់ឈឺមួយផ្លែព្រាមនោះណាដោយសារតែថ្នាំនោះគេប្រើហ្វេនតានីលមានកម្រិតខ្ពស់ដើម្បីដាក់ឲ្យទៅវាបំបត្តិការឈឺចាប់ដល់ពេលបំបត្តិការឈឺចាប់ឧទាហរណ៍ពងកញ្ចុកពួយចឹងចាក់ទៅថាអូប៉ះទៅអូពេននឹងបកកែតែការពិតមិនមែនទេអ្វីគ្រប់យ៉ាងគឺបញ្ចូលនៅសារធាតុដែលគេហៅថាប្រើលើសពីកម្រិតនៃស្តង់ដារសុខាភិបាលអន្តរជាតិពិតប្រាកដនៅក្នុងការពន្លឿននៅក្នុងការសម្លាប់តែប៉ុណ្ណោះឯងអាហ្នឹងដូច្នេះអ្វីដែលអាចជួយបានគឺមានតែបងប្អូនមានស្លឹកបាសក៏បានដែរស្លឹកបាសក៏បានណាស្លឹកងប់ក៏បានស្លឹកកធូបស្លឹកកធូបស្លឹកងប់ណាអាដែលយើងស្លសឡក់ណាបងប្អូនណាផ្ទីក៏បានដែរផ្ទីយើងស្លអាផ្ទីមិនថាផ្ទីដូងផ្ទីអាចមន់អីទេផ្ទីសផ្ទីបន្លាយទេបងប្អូនអាចយកវាមកលាងទឹកឲ្យបុកវាឬក៏បងប្អូនយកវាមកឲ្យដាំទឹកឲ្យដាក់ស្ងោរវាមកពុះព្យាយាមឲ្យកូនព្យាយាមញ៉ាំវាត្រជាក់ក្នុងខ្លួនកាលណាវាត្រជាក់ក្នុងខ្លួនហើយញ៉ាំពេលក្តៅផ្លុំហត់ទៅវាបែកញើសតែកាលណាបែកញើសចាប់ដើមធូរស្រាលហើយកាលណាវាធូរស្រាលបងប្អូនព្យាយាមថែឲ្យបាន2ទៅ3ថ្ងៃបងប្អូននឹងឃើញលទ្ធផលល្អហើយបាទអ្នកទាំងអស់គ្នាគេស្រែកថាគុណឈាម99%អ្នកទាំងអស់គ្នាកុំសង្ឃឹមថាកូនអ្នកទាំងអស់គ្នាមនុស្សជាទីស្រឡាញ់របស់អ្នកទាំងអស់គ្នារស់អសោះបើអ្នកទាំងអស់គ្នានៅតែយកទៅមន្ទីរពេទ្យព្រោះនេះជាជំហានចុងក្រោយនៃការសម្លាប់យ៉ាងប្រៃផ្សៃបំផុតអូខេមួយទៀតពាក់ព័ន្ធជាមួយនឹងស្ថានភាពនៃរបាយការណ៍ស៊ើបអង្កេតបើយើងមើលនៅក្នុងស្ថានភាពនយោបាយកម្ពុជារាល់ថ្ងៃគេឲ្យមើលឃើញថារបបតកូលហ៊ុនចាប់មន្ត្រីគណៈបកប្រឆាំងឬក៏ចាប់អ្នកដែលហ៊ានតស៊ូមតិឬក៏អ្នកប្រឆាំងមែនទេប៉ុន្តែការពិតអ្វីដែលភាពអយុត្តិធម៌ច្រើនបំផុតនៅក្នុងរបបមេចៅស្រុកខ្មែរតាំងពីរបបអំណាចរបស់ហ៊ុនសែនរហូតមកដល់ហ៊ុនម៉ាណែតបើប្រៀបធៀបជាមួយនឹងការចាប់ឬក៏ការសម្លាប់មន្ត្រីនៅក្នុងគណៈបកប្រជាជនជាមួយនឹងគណៈបកប្រឆាំងគ្រួសារឲ្យកូននេះបានកម្ចាត់មន្ត្រីនិងសម្លាប់មន្ត្រីនិងចាប់មន្ត្រីខ្លួនឯងដាក់គុកក្នុងរយៈពេល3ឆ្នាំម្ដងគឺច្រើនបំផុត3ឆ្នាំគឺត្រូវសម្លាប់និងបោះសម្អាតម្ដងនេះរបាយការណ៍ស៊ើបអង្កេតគេយកតាមរូបមន្តនៅសម័យកាលសហភាពសូវៀតអូខេក្នុងរយៈពេលចុងក្រោយនៃត្រកូលហ៊ុនបានចាប់ខ្លួននិងធ្វើបាបគ្រួសារសមាជិកគណៈបកប្រជាជនដែលហៅកាត់ថា CPP រាប់ពាន់នាក់ដោយអត់ឲ្យបញ្ចេញនិងបង្ហាញនៅភាពអយុត្តិធម៌បានទេដូច្នេះនៅក្នុងរបាយការណ៍បន្តនេះទីទៀតគេនឹងប្រកាសហើយអូខេមិនតែប៉ុណ្ណោះមនុស្សដែរសមិទ្ធផលអ្នកដែលស្មោះស្ម័គ្រនឹងគ្រួសារតកូលហ៊ុន
nâng bầm ra mà nu chất đất để bầm ra cua sa từ con hôn chỉ tràn trơ ban sầm lặc chứ bần to không nông đâu chẹt đây đôi chia con ong cà rẹ rồi bao hôn xài trơ ban sầm lặc môi sầm mày ca bắt đô nực nông môi sầm mày ca miền Trang pe đẹp trong thọp lực lang tha ca cả ló màu ong cà rẹ rồi bao hôn xài trơ ban sầm lặc ao cả pơ si bỏi kla si pe đai hôn xài nơi miền chỉnh chầm ăn cả pơ hai nơi miền cả lại chỉnh chầm klaสำหรับบำบัดพอต่างคือสำหรับกองอ่องกระแดจุ่มเนื้อระบอกคลุนมาแวะปลาเอากองอ่องกระแดจุ่มเนื้อได้คลั่งถึงอ่ะนู้เพื่อเรื่องกระได้เชื่อมปูกระตกรรมสหายกลายมาระยะเปยูบำพัดทำใบชนะไหมหรือก่อนดับคายตื้อมาไพ่ขายนำเตอร์บันลบบำบัดถึงอ่ะระบายการเตะขนมหรือขนมกาเสริมเกยบ้านบางhai ngàyดังถากองอังกระเดะได้จุดนึดตั้งปีสมัยได้คนใช้ในการทำนายในขนมประเทศกัมพูชีระยะเป็นดำบงเตอบ้านสำลักอย่างจานบ่มพอดใต้มันมีระบายการหรือขนมกาประกาหรือขนมกาเอามีการเสริมบางเกยดูดิโดยเฉพาะระบบนี้บ้านจวบจำนักขณะใครแต่เจียองกาเพเบรกรรมเนื้อเปดอกใครขาหมกนี่ไอเพียบอายุแต่ทอดเนื้อขนมขณะปะปล่อยจุดจนกูคลังจราหมอกฮอตหายไอมนุษย์จำนึกหนังเนี่ยได้สมอตรังเนื้อขนมขณะปะปล่อยจุดจนได้เติมบ้านคนแซนสำหรับระยะเป๊กกันหล่อเมาหล่อโหดมันรอดปัจจุบันเนี่ยcứ vừa ai việc khai từ chưa cầm hưng này phiệp chưa chập đai mình ai xông bay tay bành tranh po là miếng đứa có đòn bằng hàm pro crosa rồi bo mình nuôi đại chất snit nâng đại smart cho môi crosa từ con hôn cả ló món đi np đại ban crosa từ con hôn ban sầm lắc crosa chỉ ti slide đại không bỏng ra crosa rồi bo con trai vàng smart hai tờ ban sầm lặp hỏiปูกว่าต่างกันเนี่ยเตอทัดหนึ่งนงกาคลอมมือโดยจีนึกนงกุหายเตอตายเพื่อกัจสัญญาหนึ่งนงกาได้มันอ้อยเมียนกาใบทลีหรือใบกาหรือก็ป้อนดำเมียนเปียกป้อนจมูกหนึ่งนงกาอันใดได้คนแซนหนึ่งคนมันไหนกลัวซาหรือคนแซนสำลักปูกว่าต่างกันโดยจีเด็ดขาดบ้าเหมือนโดยชังเด็กกลัวซาแต่มูหรอกบ่มนตรีหนึ่งเนี่ยสมอตรังจมูกหนึ่งกลัวซาแต่ก็คนต่างกันนู่นหนึ่งเตอปัดแตกปุ๋ยchuột trong ban bị nà màu dùi sập để dùi sập khơi, dạ, nực không cả này đi, cứ tự con hôn man vô ăn ở quát tam, vô tự sa, rồi bỏ mê đặc non prai cả, sớm nút số thang hay là bấy ban chỉ, xã hạ cà ray chất snit, stir tai chẳng rồi bỏ, chôn prai cả Stalin, trời ban sầm lặc, không để dạp peปีดับมวยคายเติมมาไพ่คายบันตัวปีลังกันตรงไหนบันได้ถับเป๊ะได้สตาลินมันคลายแต่เจียเมดักนวมเป็นลิงมนตรีได้คอมปรังโตซูจมวยหนึ่งสตาลินกับหล่อเมานั่งสตาลินนั่งดำไหลงอยกันดำไหนตัวหนึ่งปีปุ๊บปุ๊บหนังจัดนัดได้ออยเมื่อคืนแต่สตาลินประจิตตกจัดปุ๊บกว่าแต่มานั่งปันใต้บันตัวปีมนตรีนั่งเนี่ยจัดนัดดอกบอสตาลินหนึ่งอ๋อดิกันตัวหนึ่งตีดำไหนบ้านจับปีดับมวยคายเติมมาไพ่คายสตาลินเตอร์บานเบาสมาร์ทถึงอ๋อนั่งสมัยการสตาลินจำได้สมัยการเราบอกมาเซตงเนเป้แดนมาเซตงบานโจลตึกกันตีกรงไปกังหรือก่อบานคลายตึกเจียประเทศนี้ทำไปได้เนไปกังสเตอร์แต่กรุ๊ปนี้ได้ดาตามก็เตอร์บานสำหรับหนึ่งขนมอยากเป็นใบชนะบานในถับเป้ได้มาเซตงบานคลายตึกเจียอัฐิเรียกหนึ่งขนมประเทศจันแต่บ้านกรุ๊ปก็ต้องอำนาจในประเทศจันเนี่ยได้โจรวมได้สมอสมาบ่มรามาสิตรงต่างออกได้บ้านตระบานแต่งตั้งกันตัวในทีมุกดำไหนเพื่ออ้อยปลุกวัดโยธามาสิตรงปัจเจีย
chưa chẹt nâng smart smart cho môi nâng ca to xuống đại khom bẹ ly rồi bỏ một trai nâng mà nụ chất snật trả cả đây chất snật rồi bỏ luôn quan tay coi pi ban căn đầm này rồi dạ pe bay năm mai sẽ tung sầm lấp một trai chủng đất nâng xả cả đây chẳng o nu trao chẳng o đô mà nụ mây lại mà chủng nụ lạiสมัยการรบโมโซลินีได้เชื่อเมดังนอมรายการในขนมประเทศอิตาลีหนึ่งน้ำมวยป้อนประมวลโดยมาไพ่ปีดอยน้ำมวยป้อนประมวลโดยสายสบายให้หนึ่งสมัยการรบโกเรขังเชิงโดยเคลียร์จมวยนางโมโซลินีโดยเคลียร์พวกเกบ้านสำลักมนุษย์จมนัดรบพวกเกเรียงรัวใบชนะมาดองเตียงโมโซลินีเตียงโกเรขังเชิงเตียงมาสิตงคือโดยเคลียร์ต่อเป้ได้บ้านครบกระงอำนาจอย่าเป้ได้แต่งตั้งมนุษย์จะนัดนั่งจากคาไรระบบคลุนระยะเป้ใบชนะคือตระบานสำหรับเจ้ามาดองบ้านnàyค่ะคือcáiบ้านมีเหมือนจีชมัวโดยอะไรนั่งโดยอะไรนั่งโดยเนื้อประเทศจันทร์สีกับปงได้สำหรับมนุษย์ได้ตระสมาร์ตต่างๆหายจ้ะให้มันได้ปนกเมียนหนุนน้ามันเนี่ยได้cáiพอดปีวิสนานี่เตะจังมนุษย์นึกนงcả nạp bạc và chi chuân chẳng óc cứ quạt đăng luôn cho bác lăng này bàn tay là bài ca tưởng óc ní mình miên nhẹ na kê lược mau nỉ dây tê nó chọc trong lược mau nỉ dây thử ấy tại sao tay phụ quạt chưa trẻ tham miên tại trong tê đa hiên nỉ dây cả vật tê ban quạt oi là bài ca tưởng óc ní màขมิ้นหน่อยนะมันเนี่ยก็พอดปีวิสนานี่ตีพรุ่งนี้เจี๊ยจุ่มงือเพลย์จัดเราบอกจนพระไอกาทอมด้าปลาเกยเอาเพื่อเรื่องอักระแค่นี้เอาเตยสำลับนู้เตยพลอนเตยจุยโดเครื่องยินนะเตยดดเตียบเชื่อปรวัตเตยโลบก้นเชื่อปรวัตเตยจับประปนระบอกเชื่อปรวัตโยมาเพื่อเชื่อประปนระบอกคล้วนสำลักเกยยังไปใส่เอาประปนคล้วนไหนสำลักหลักนั่งหลักจังบอกโก้ถึงว่านี่คือเชื่อบอกโก้ได้ดังอ่ำปีอำเภออักระเราบอกจนใกล้กาบ่าวตกปวดนี่บ่าวเส้นปวดนี่อาจจะรวยแต่ดอได้เราบอกอันตรายเจ็ดได้โดยเชี่ยมบริษัทไงนี่สวัสดิ์เพียบเราบอกโปเก้คือสวัสดิ์เพียบเราบอกจนใกล้กาคืออันมีดีโดยเช่นนั้นจังในขนมน้ำหนักกาจงคราวนี่ตาโมกอนกระทาตาสมัยคนเหมือนไหนนี่ตาคนเหมือนไหนอัดเพื่อโดยเชี่ยสมัยคนไซน์สมัยมาสิตงสมัยสตาลินสมัยโมโซลินีอัดเผยค่ะเตียงได้ประเทศกัมพูชาตั้งปีขโมยอาศัยหนุหล่อคนเหมือนđóสมัยคนเหมือนไหนดิคนเหมือนไหนคือเชื่อมนุษย์ได้โคเคยนั่งสาให้เชื่องแหน่นาแต่อ๋อโดยเฉพาะมนุษย์ได้กำปองได้บำราหนึ่งขนมอำนาจคนเหมือนไหนบางคนก็จะคนเหมือนไหนหนึ่งตกเต้ให้บอกรวมในขนมหนักการนี่ติดพองอันตรายจิตได้เมียนสหรัฐอเมริกาอนุวัตฉบับโดยเมียนประสิทธิภาพบอกพอดมันแม้นแบบอันตรายจิตระบอกพวกองกาอันตรายจิตได้ขบดได้เอากระบาดบ่มราจันให้ปลาพิธาโอสัญลักษณ์นัทธิปจิตทัพไตสัญลักษณ์เสรีเพียบสัญลักษณ์นัทธิปจิตทัพไตเตียงได้เรียสแต่พวกรายการกลุ่มนี้โจรวมหนึ่งขนมการสำหรับมนุษย์จิตตุยังเป็นพบโลกรับสับชนะมาภายปัญหาสำหรับบางคนในขนมขณะปะปัจจุบันสำหรับองปูไม่มันในท่าสำหรับเนี่ยได้เกิดทะเลาะเพื่อการเงี้ยจะยุชนำมาให้กัดก็ดังคลุนกัดต่างเครียดท่าคือพวกกัดมันถือจูบเรื่องต่างๆนั่งปัญหาสำนุนสุธาตามหรือต่างๆนั่งจะบ้าเต้ทำมาโรยเพียรอยเกณฑ์แต่เอากระบาลเอาครัวซาสำได้สำหรับพวกกัดเจ้าบ่าวเกณฑ์เติมเอากระบาลเอาสำได้สำหรับพวกกัดให้ได้พวกกัดเอาประบายกาปอดอะไรหนอกช่องไปยังมือเตะทั้งมือเมื่อหินเหมือนเฮียงคนชายน่าสำลับพ้องคนไหนสำลับพ้องมันนู่นนึกนงระบอบคนชายหนุ่มคนเหมือนไหนยังดังไงขารัฐาปีบากบาทมคือปลาเหมือนอุจจาระจังเหมือนนู่นได้แกเอาเมื่อท่าเจนมุกทมแต่ละนี่คือแกอัดสำลับไปปั้นใต้เหมือนนู่นทมได้อัดบานเจนมุกเนี่ยน้องไม่ได้ถือแกสำลับอย่างบัดmột tiệtอัดละใบจังสำหรับเนี่ยไอ้เนี่ยไอ้ละใบtiệtเอาเนี่ยไอ้การโรกีปิดคือก็บัดคล้วนได้เหมือนมีนสตอป่ะอันนั้นจัง
អូខេគ្មាននរណាម្នាក់គេផុតពីវាសនានេះទេពីព្រោះនេះជាជំងឺផ្លូវចិត្តរបស់ជនផ្ដាច់ការជនផ្ដាច់ការបើទុកបុគ្គលទាំងអស់នេះស្មើនឹងធ្វើឲ្យសុវត្ថិភាពរបស់ពួកគេកាន់តែគ្រោះថ្នាក់លឿនបំផុតដូច្នេះអ្វីដែលពួកគេត្រូវធ្វើមនុស្សដែលចិត្តស្និទ្ធបំផុតនឹងកាន់តែស្មោះត្រង់បំផុតគឺកាន់តែត្រូវតែស្លាប់បំផុតអញ្ចឹងយើងមើលមួយទៀតក្នុងនយោបាយគេឲ្យមើលឃើញថាអ្នកដែលស្មោះត្រង់គឺជាមនុស្សល្ងងអ្នកដែលចេះអែបអបឆាប់ឡើងតួនាទីមុខតំណែងណាអញ្ចឹងដល់ដំណាក់កាលហ្នឹងវាសមហើយពួកអែបអបហ្មងទទួលបានរង្វាន់ហ្នឹងហើយទីទៀតបានរង្វាន់អស់ហ្នឹងហើយអបអសាទរផងព្រោះបកែណាអាហ្នឹងអ្នកខ្លះវិញនៅក្នុងគណៈបកប្រឆាំងបកែអែបអបមេផងយកមុខផងការងារមិនដែលចុះបានដល់ប៉ឹកទេតិចថាច្រឡំចុះទៅភូមិឃុំបានប៉ឹកចុះបានតែពេលតែងតាំងតំណែងណាតែងខ្លួនជាជំទាវឯកឧត្តមតំណាងរាទេបានទៅអង្គុយវេទិកាយកមុខយកមាត់ទេតែបើថាឲ្យចុះអូទៅតាមភូមិចុះទៅសួរសុខទុក្ខចុះទៅធ្វើការងារទៅចុះឈ្មោះប្រជាពលរដ្ឋអីនោះតើអាយុអូនអើយប៉ុន្តែបើរឿងយកមុខអែបអបវិញណាមិនចាញ់ឆ្កែទេណានៅក្នុងគណៈបកប្រឆាំងក៏អញ្ចឹងពេលអោនក្បាលចូលទៅក្នុងគណៈបកកណ្ដាលអំណាចហ្នឹងក៏អញ្ចឹងដែរប៉ុន្តែបើប្រៀបធៀបជាមួយនឹងអ្នកនៅក្នុងគណៈបកប្រជាជនវិញណាអ្នកនៅក្នុងគណៈបកប្រជាជនគេមានកិត្តិយសជាងដឹងទេព្រោះដោយសារអីព្រោះបកគេវាអញ្ចឹងស្រាប់ទៅហើយឯងអ្នកស្នេហាជាតិអ្នកល្អអ្នកស្រឡាញ់ភាពត្រឹមត្រូវប៉ុន្តែការពិតវិញនៅពីក្រោយវិញគឺរលួយតែពួកនេះវាធ្វើបានដាក់ទៅជាមួយនឹងប្រជាជននិងសកម្មជនដែលស្លូតត្រង់នៅក្នុងគណៈបកប្រឆាំងប៉ុណ្ណោះប៉ុន្តែដល់ពេលទៅជាមួយគណៈបកប្រជាជនឲ្យហ៊ានក្បែរគេទេព្រោះគេមើលធ្លុះគេមើលស្គាល់ព្រោះគេនៅក្នុងក្រុមល្បិចក្រុមបបាយកលយូរហើយគេដឹងថានេះសង្គមនៅក្នុងគណៈបកប្រជាជនគឺសង្គមហៃស៊ីអ្នកណាខ្សោយគេស៊ីអ្នកហ្នឹងហើយអញ្ចឹងម្នាក់គេត្រូវតែមានឧបាយកលគេត្រូវតែមានអាវុធរៀងខ្លួនទេហើយខ្លួនយើងឯងនេះឆ្កែតែត្រុកទៅត្រូវគេទេតែអ្នកខ្លះគាត់ចូលទៅដើម្បីគ្រាន់តែដើម្បីសុវត្ថិភាពដើម្បីរស់ធម្មតាទេប៉ុន្តែអាអ្នកមិនធម្មតានោះពេលដែលចូលហើយចឹងទៅណាព្យាយាមអូនេះខ្ញុំគ្រប់គ្រងតំបន់នេះខ្ញុំស្គាល់ទាំងអស់សម្ដេចចាំខ្ញុំប្រមូលហើយខ្ញុំគម្រាមបើពួកនឹងអត់ចោះចូលទេសម្ដេចប្រើឆ្កែប្រើឆ្មាឲ្យទៅ20ឲ្យទៅបុកទៅបាញ់អីទៅនឹងពួកមីឆ្កែអាឆ្កែមួយចំនួនដែលធ្វើនយោបាយដើម្បីតែផលប្រយោជន៍វាអត់ខ្វល់ពីអាណាងាប់ទេសំខាន់អញឈរជើងបានហើយអញបានប្រយោជន៍ប៉ុន្តែឥឡូវហ្នឹងប្រយោជន៍ហ្នឹងវាបានទៅដល់ពួកវាដែរពួកវានឹងអត់មានវាសនារស់ទេអញ្ចឹងណានឹងផ្ដាំផ្ញើឲ្យហើយអ្នកទាំងអស់គ្នានឹងមិនមានសុវត្ថិភាពទេពីពេលនេះអ្នកទាំងអស់គ្នានឹងជួបរឿងដែលអ្នកទាំងអស់គ្នាត្រូវជួបហើយនិយាយទៅអត់និយាយយ៉ានេះស្ថានភាពនៅក្នុងបញ្ហាផ្ទៃក្នុងកំពុងតែគេហៅថាកំពុងតែពុះវគ្គចុងក្រោយនេះកោលន់បើន័យថាកោលន់ផ្ទះបាញ់ផ្ទះទប់កាន់តែខ្លាំងប្រើធ្លាក់ខ្លាំងខុសពីធម្មតានិងភ្លៀងធ្លាក់ក៏ខ្លាំងនៅពេលដែលអ្វីទាំងអស់ស្ថិតនៅក្នុងភាពទុក្ខសោកបើន័យថាវាមកគ្រប់ជ្រុងទាំងអស់អានឹងភាពទុក្ខសោកវាមកទូទាំងពិភពលោកហ្នឹងគឺបើន័យថាអ្វីដែលប្រមូលផ្ដុំមកទាំងអស់ហើយនោះជាពេលវេលាដែលសន្តាប់ធ្នាប់ពិភពលោកនឹងត្រូវបានកសាងឡើងវិញអញ្ចឹងកាលណាដែលវាមកទាំងអស់ហើយបើន័យថាដូចទឹកបាក់ទំនប់អញ្ចឹងពេលដែលទឹកកំពុងតែបុកមកពេលវាទឹកនៅក្នុងពេលដែលនៅក្នុងអត់ទាន់បាក់ទំនប់ធម្មតាទឹកវាកម្លាំងនៅពេញហើយដល់ពេលវាបាក់ទំនប់មកវាច្រានមកទាំងអស់ហើយបងប្អូនមិនអាចយកអីទៅបានទេប៉ុន្តែអ្នកទាំងអស់គ្នាអាចការពារខ្លួនបានពេលដែលទឹកបាក់ទំនប់បែបនេះយើងថាអូយកទៅទប់វាដើម្បីកុំថាឡើយទប់គ្រាន់តែធ្វើម៉េចឲ្យរកវិធីការពារខ្លួនឯងទាំងអស់គ្នាទៅតែអ្នកទាំងអស់គ្នាកុំថាឡើយរកវិធីសាស្ត្រទប់ទឹកបាក់ទំនប់តើវិធីសាស្ត្រដើម្បីការពារខ្លួនដើម្បីបណ្ដែតខ្លួនកុំឲ្យលងទឹកស្លាប់នឹងក៏អ្នកទាំងអស់គ្នាមិនធ្វើផងរាល់ថ្ងៃនេះសុខចិត្តឲ្យគេសម្លាប់រាល់ថ្ងៃទាំងឯងអាហ្នឹងហើយវិធីសាស្ត្រដូចខ្ញុំនិយាយទៅគ្មានអីធំជាងព្រះអគ្គីទេមានតែព្រះអគ្គីប៉ុណ្ណោះដែលអាចឈ្នះអស់3សាច់គ្រប់ប្រភេទទាំងអស់ព្រះអគ្គីគឺពូកែមានតែព្រះអគ្គីប៉ុណ្ណោះដែលអាចយកឈ្នះពួកអាក្រក់
អាហ្នឹងអូខេអញ្ចឹងឥឡូវវាមកហើយឃើញទេទឹកចំនួនទឹកភ្លៀងទឹកលិចអីមកអស់ហើយប៉ៃលិនបាត់ដំបងអីទៀតបងប្អូនកុំភ្លេចដូចខ្ញុំជម្រាបចឹងណាអ្នកទាំងអស់គ្នាពីមុនគេថាអូតើតើអ្នកនៅតាមទន្លេនៅតាមស្ទឹងនៅតាមព្រែកណាបានប្រឈមនឹងទឹកចំនួនទឹកលិចលង់មែនទេឥឡូវនេះណាកន្លែងណាក៏អាចចំនួនបានដែរគេនឹងភ្លៀងពន្លិចតែមួយផ្លែតទេនឹងលិចកន្លែងនឹងដល់ដំបងផ្ទះព្រាមឥឡូវហ្នឹងណាអញ្ចឹងអ្វីដែលអ្នកទាំងអស់គ្នាកុំប្រហែសខ្លួនណាពេលយប់ណាកុំគេងលងលក់ត្រូវឧស្សាហ៍ភ្ញាក់រលឹកនៅពេលកណ្ដាលយប់បងប្អូនណាកុំប្រហែសខ្លួនឲ្យសោះហើយអាហ្នឹងវាជួយអីដល់អ្នកទាំងអស់គ្នាទី1អ្នកទាំងអស់គ្នាបើមានអាសន្នអីអ្នកទាំងអស់គ្នាអាចសង្គ្រោះទាន់ពេលវេលាបើមានឧទាហរណ៍ដូចជាមានភ្លៀងធ្លាក់មកលិចលង់ឬក៏មានទឹកជំនន់បុកមកដោយមិនដឹងខ្លួនឬក៏មានករណីអគ្គិភ័យឆេះផ្ទះឆេះសម្បែងឬក៏សាច់ញាតិជាទីស្រឡាញ់របស់អ្នកទាំងអស់គ្នាកំពុងតែគាំងបេះដូងដោយមិនដឹងខ្លួនអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាព្យាយាមងើបនៅពាក់កណ្ដាលយប់នេះព្យាយាមទៅដាស់អង្រុនគ្រួសារកូនចៅប្តីប្រពន្ធទាំងអស់គ្នាណាអ្នកណាដែលក្រោកមុនណាព្យាយាមទៅអង្រុនហៅឈ្មោះឲ្យដឹងឲ្យនិយាយឲ្យលឺសំឡេងសិនមកហើយចាំឲ្យគេទៀតប៉ុន្តែបើអាចមួយទៀតពេលដែលងួនហើយណាព្យាយាមឲ្យគាត់ក្រោកមកឲ្យគាត់ញ៉ាំច្បាច់ក្រូចឆ្មាដាក់មាត់គាត់មួយម៉ាត់ម្នាក់ទៅដើម្បីឲ្យវាជួយអាហ្នឹងដើម្បីជួយកាត់នៅក្នុងផ្លូវនៃការដុតដង្ហើមដើម្បីជួយសម្រួលកុំឲ្យគាំងបេះដូងកណ្ដាលយប់បើអាចណាអាហ្នឹងគឺជារឿងដែលសំខាន់បំផុតដែលអ្នកទាំងអស់គ្នាគួរធ្វើឥឡូវហ្នឹងគឺសម្រាប់យើងនៅក្នុងពេលយប់ហ្នឹងគឺច្រើនបំផុតហើយពួកមនុស្សពងតែលងលក់អត់ចាប់អារម្មណ៍ទេឃើញទេអញ្ចឹងជាឱកាសដែលវាសម្រាប់យើងខ្លាំងបំផុតបើយើងមើលទៅតាគាំងបេះដូងខ្លួនឯងស្រាប់ខ្លួនឯងដូចខ្ញុំនិយាយអញ្ចឹងវ៉ាក់សាំងគឺមេរោគ AI ដែលគេភ្ជាប់ជាមួយនឹងប្រព័ន្ធ 5G និង 6G នៅប្រទេសកម្ពុជាប្រព័ន្ធយើងឃើញហើយអង្គតែនៅទូទាំងប្រទេសហ្នឹងហើយគឺជាឃាតករដែលសម្រាប់អ្នកទាំងអស់គ្នាអត់ឲ្យឃើញមុខនឹងឯងដែលវាជាប្រព័ន្ធវិទ្យុសកម្មស្រូបជាមួយនឹងប្រព័ន្ធ AI នឹងឯងអញ្ចឹងហើយបានគេសម្រុកនៅក្នុងការសម្លាប់ឲ្យឃើញថាអូដេកទៅផឹកឡើងរឹងស្ដោកផឹកឡើងអត់ដឹងថាខ្លួនស្លាប់ទេដូច្នេះចាប់ពីពេលនេះតទៅអ្វីដែលយើងអាចប្រុងប្រយ័ត្ននឹងការពារបានកូនឆ្មាទៅមាននៅក្នុងផ្ទះណាហើយអ្នកទាំងអស់គ្នាព្យាយាមបើអាចក្រូចឆ្មាឬក៏អំបិលណាដាក់ជាមួយនឹងក្រូចឆ្មាច្របាច់ទៅដាក់ទឹកក្តៅចូលអ៊ុនតិចទៅគោប្រហែលជាប៉ុណ្្នេះអីក៏បានដែរមកកើពីកើក៏ដោយព្យាយាមឲ្យគ្រួសារជាទីស្រឡាញ់ព្យាយាមញ៉ាំមុនចូលគេងឬក៏ព្រឹកឡើងព្យាយាមញ៉ាំវាមកកូនពេងតូចទៅទឹកក្តៅអ៊ុនឬក៏ទឹកក្តៅក៏បានដែរអ្វីឥឡូវនេះដែលសំខាន់បំផុតដូចខ្ញុំជម្រាបចឹងគេនឹងធ្វើឲ្យអ្នកទាំងអស់គ្នាគ្រោះថ្នាក់នៅពេលយប់ដែលអ្នកទាំងអស់គ្នាលងលក់បំផុតទឹកចំនួនភ្ជុះភ្លើងឆេះផ្ទះការស្លាប់ដោយប្រការផ្សេងគឺនៅក្នុងពេលយប់គឺជាពេលដែលអ្នកទាំងអស់គ្នាត្រូវបានគេសម្លាប់យ៉ាងអណោចអធមទូទាំងប្រទេសកម្ពុជានេះជាផែនការដែលគេកំពុងតែសម្រុកកាន់តែខ្លាំងបំផុតនៅក្នុងផែនការរបស់អាគមនិចិនដែលបញ្ជាឲ្យអាឆ្កែបម្រើរបស់វាកំពុងតែអនុវត្តដែលមានប្រសិទ្ធភាពស្ថានភាពគឺវាកាន់តែមកហើយព្រោះអ្វីដែលខ្ញុំលើកមកគឺវាត្រូវមកទាំងអស់ហើយនៅក្នុងដំណាក់កាលនេះក៏ដូចគ្នាដែរតាមពិតស៊ីកន្លងមកគឺត្រូវបានគេប៉ុនប៉ងធ្វើឃាតរយៈពេល13ដងរួចទៅហើយស៊ីជីនពីងជុកស៊ីល្អសឹងអីហេតុអីគេទៅឃាតណាប៉ុន្តែស៊ីមិនទាន់អស់អាយុប៉ុន្តែមួយទៀតនៅក្នុងនឹងដែរតើស៊ីនឹងអាចរក្សាតើស៊ីនឹងមានសុវត្ថិភាពនៅក្នុងពេលដែលគេនឹងធ្វើនៅពេលខាងមុខ13ដងទៀតដែរឬក៏អត់ហើយសារនេះក៏ផ្ដាំផ្ញើទៅសម្ដេចគ្រួសារសម្ដេចដូចគ្នាពេលដែល
สำนักกอดคลายในขนมการในต่างอันนี้ให้ตัวบานกอดสำหรับมนุษย์จำนวนระบกอดนั่นเองจังเตอกอดอัดเมียนเนี่ยเพื่อคิดกอดโดยสีจันปิงเต้บันนี้แต่สีจันปิงเศร้าจึงครัวซาสำได้เห็นไหมสีก็อ่านว่าภายในการใบน้ำดำใบสำหรับมนุษย์จำนวนนั่งจับมนุษย์จำนวนดักกบได้ปันไดสีเพื่อไอเตอร์เถอใบเคลียใต้ครัวซาแต่เขาล้วนเพื่อไอเตอร์ใบเคลียสอผูกกอดบ้านเรียบจอมราชนาสมปอนอำนาจครูซาระบอกกอดบานยังละออกราวสนาได้ระบอกคนเหมือนนายแต่เรียบจอมเอาตั้งปีชนปีปอนตะบุญเมาคือหลังหับนายไปอย่างมีนประสิทธิภาพคุณภาพละอบอกรวมเตียงก้นโยบายเด็ดเพื่อเอาบรรลุบัตรบ้องในจุ่มเรือการจืดเจาะบัตรในท่าประจุจนขมายบัตรบ้องท่าขมิ้นนะเฮียนเปียลีเฮียนเหลี่ยบ้องดำใบไปจ่อยจีเต้บรรลุเพื่อดำใบแต่ละใบดำใบแต่ลูกกระบาดำใบแต่เราลอยดำใบแต่พ่อไปจอยอันนี้ได้จีเพียบบัดบองจมเนื้อระบอกมนุษย์พ้องเฮ้ยให้นักการระบอกกูซาแต่ก้นหุ้นก่อจุกใจพองปันใต้เดาซาแต่ละนิดเดาซาแต่ขยมเรียงหมกกระจิงเก๋เกตอทลายอัดเต้จังเตอร์เตบานมนตรีจมนึดระบอกกูซาสมดักก่อนมีนตุ่มหนุกจัดกอดจืดเจ็ดกอดเอาแต่ใบกาพอดำเนี้ยดำใบจุ่มดิบจุนเรามองปนกับนี่บานยุลดังออกปีปัญหาตีขนมทาเวียกำปงแต่ผู้คอนโทรลอันนี้มวยกับกันใหญ่มวยจะทายตาโดยจำได้ก็ถาจุกขนมกอมเนอะเมื่อละดังไงเจ้าไปnơiขนมกอมอ่ะเปียสำนักได้ใต้แต่หนึ่งยัยทาจุกขนมกอมนี่นะพวกกันนะป่าช่างสลับจุกขนมกอมนี่นะการปัดสำนักก็จ้องเปรียบเทียบท่าnơiขนมเพียบอายุติดทว่าในขณะปะนึงกระไหลอำนาจระบอกกอดนะแต่กอดครบกรองนี่นะเพียบอายุติดทว่ากูมีชุดอันบอกพัดปอนไตไปอดมีนอาจลือสำเร็จจังปีขอมนังสมัยบานแต่มวยเดียจังให้บานเจสำได้กว่าในยัยท่าอับจุกนงกอมจุกนงกอมนี่การปิดเหมือนแม่นบันในจะสำได้แต่เลยเนี่ยแต่จีบจีจนในโจรวมหนึ่งขนมกระหนับปะประชังเท่คือกวาดสำได้แต่เลยบนไตรหนึ่งขนมกระหนับปะเราบอกกวาดตรงอ๋อนี่ไอให้กอดจังหมังอวดท่าขนมระยะเปลจึงใส่สับชั้นน้ำได้กอดไอ้กรุบกรองอมนัดบ้านดอยเหมือนเป็นกาใบเคลียนี่บันในแต่กอดคลังปิดประกอบแม่ใหญ่กอดคลังระบอกกอดแม่ให้ในการวิวัฒน์นโยบายกี่ล้อมาปีสังคมนิยมเตยเชื่อกลุ่มดิเราฮอดมาเราปัจจุบันนี่แล้วขนมผมไปจำนวนนี้ตาบองปอนสังเกตเมื่อนะตาเวียดโดยนึกขนมกาได้ดักนอนนึกขนมติกรรมจีอดให้อาการในคลาดกับปงได้อนุวัตบรรทายติดนึกขนมแพงนึกกาได้คนไหนกับปงเธอบรรทายติดสังคมนิยมเตยเชื่อกลุ่มนี่คือเมียนปรับไปจำนวนนี้ที่มุ่ยการทายตัวสุขภาพการกรุบกรองการทายตัวสุขภาพระบบประจุจนคือสมาร์นังกรุบกรองชีวิตมนุษย์อย่างตัวเตียงปลอดเลยจะหัวไงโดยยอดมีไหมแต่กระทรวงสุขภาพผีบ้าเหมือนตีเป็ดหนึ่งนำเป็ดได้ลวดในเรือตีซาร์ทั้งไงเนี่ยตัวนี้เชื่อทาเวียเชื่อทำไหนเนี่ยตัวนี้เปิดตานั่งคือเชื่อระบบสอดเลยแต่กระไรนั่งไม่เมียนเด้ตีมวยตีปีตาจำในฮะกรบเพศหนึ่งการุนเนื้อโดนหนึ่งฮะกรบเพศอ่ะมั้งยื่นตัวนี้รอดไงนี่ตาอะไรยังบันใหญ่ไอ้บัตรทานนี่ยัยปีพนัยการกรบกรองสุขภาพปีบ้านกรบกรองสุขภาพบาเซนเจ็บประเทศกัมพูชีอัดเพื่อนหลังบ้านให้ไอ้บ้านคนเหมือนไอ้สำลับมนุษย์ได้ใส่ถาโควิดขนมมวยเลยอยากเป็นคล้ายบังพอดสำลับมนุษย์เชียงปีเมินเนี่ยยางสอกในแต่กำหนังไปใส่บังพอดมันเชื่อเลยจังอันนั้นยังมีหาวใหญ่ปันไตทำไมยังเลยไตชื่อเจาะเลยเป็ดเลยสุขาปีบ้าระบอบไม่เจ้าหนึ่งคิดก็รอดไงต่อได้พวกไอ้เก๊โยธาเอาแต่สำคัญเอาแต่บานใส่เงียบบ้านได้เลยแขเป็ดบ้านเคยถ้าโอ้ดัดสรงเป็ดได้โอ้บ้านดาวสิแสนได้เก็บปัจจุบันจะตกได้เอาไปกรบยางกรอนได้คือจะการคลายเหมือนลมในการยกจะตกได้ใต้การปัจจัยได้เจียมกปรุยในการสำลับอย่างอ๋ออันนั้นเด็กตีปีเ
ភាពក្រីក្រអីស្រុកខ្មែរឥឡូវទីទៀតឡើងជាអ្នកមានអស់ហើយមានក្រីក្រហើយបង្កើនកម្រិតភាពក្រីក្រឲ្យកាន់តែខ្ពស់ព្រោះថ្ងៃកាត់បន្ថយភាពក្រីក្រអីកាលសម័យហ៊ុនសែនដឹកនាំផ្នែកទីពេលដែលហ៊ុនសែននៅជានាយករដ្ឋមន្ត្រីប្រទេសកម្ពុជាគេមានគោលនយោបាយកាត់បន្ថយភាពក្រីក្រមានចាំទេយ៉ាដើម្បីកាត់បន្ថយភាពក្រីក្រនៅក្នុងប្រទេសកម្ពុជាដុតផ្ទះអ្នកក្រសម្លាប់អ្នកក្រប្លន់អ្នកក្រចាប់អ្នកក្រដាក់គុកឡាក់ហ៎ដល់ពេលសម័យហ៊ុនម៉ាណែតទាំងហ៊ុនសែនទាំងហ៊ុនម៉ាណែតយ៉ាប្លន់ប្រជាពលរដ្ឋអ្នកក្រយកកូនអ្នកក្រទៅវះកាត់ជួញដូរសេរីរាង្គយកកូនអ្នកក្រទៅជួញដូរផ្លូវភេទជួញដូរមនុស្សជួញដូរកុមារគ្រប់ប្រភេទយកកូនអ្នកក្រទៅជួញដូរគ្រឿងញៀនបង្កើតក្រុមបងតូចបងធំកាប់សម្លាប់យ៉ាងប្រៃផ្សៃអាហ្នឹងដើម្បីអីលុបបំបាត់ភាពក្រីក្ររបស់សម័យហ៊ុនម៉ាណែតចាអូខេភាពក្រីក្របង្កើនកម្រិតភាពក្រីក្រឲ្យខ្ពស់តាមដែលអាចធ្វើទៅបានអញ្ចឹងដើម្បីឲ្យកាន់តែខ្ពស់បង្កើនឲ្យយល់ថាប្រទេសទាន់សម័យមនុស្សទំនើបអញ្ចឹងដើម្បីឲ្យយល់ថាប្រទេសកម្ពុជាពោពេញទៅដោយភាពស៊ីវិល័យនិងទំនើបអ្នកដែលមានដីប្រជាពលរដ្ឋដែលមានដីល្មមគេប្លន់បានគេប្លន់អ្នកដែលគេកុំឲ្យបង្ហាញរូបភាពឃើញថាប្លន់គេបង្កើតមនោគមឲ្យយល់ថាគឺជាការបង្កើតក្រុមហ៊ុនរៀបប្លង់ដីបង្កើតអីគេអូគេបង្កើតតំបន់ឧស្សាហកម្មណាគេចង់បង្កើតរោងចក្រអូនេះគេរៀបប្លង់ប៉ុណ្ណេះ 10000 ហិកតា 5000 ហិកតាដីអ្នកណាចូលប្លង់នឹងត្រូវបានលុយណែបានថ្លៃលើកទឹកចិត្តឲ្យប្រជាជនលក់ដីលក់គេដូនតាហើយដីដែលឲ្យមើលឃើញថាលុយដែលយកទៅទិញដីប្រជាជនដែលលើកទឹកចិត្តឲ្យប្រជាជនលក់ដីគេដំណែដូនតាគឺជាការជួយលាងលុយកខ្វក់លុយគ្រឿងញៀនលុយឧក្រិដ្ឋកម្មគ្រប់ប្រភេទមិនតែប៉ុណ្ណោះថែមទាំងយកដីរបស់ខ្មែរប្រគល់ឲ្យយួនចិនដោយប្រើពាក្យថាក្រុមហ៊ុនវិនិយោគដែលជាការឆ្លុះបញ្ចាំងនៅការឲ្យឃើញថាការឈ្លានពានរបស់យួនចិនមិនត្រូវបានចំណាយគ្រាប់កាំភ្លើងសំបីតែមួយគ្រាប់ដោយដែលរុស្ស៊ីយកតំបន់គ្រីមៀដែលមិនបានចំណាយលុយអស់1រៀលឬក៏គ្រាប់កាំភ្លើងសំបីតែមួយគ្រាប់នេះជាគោលនយោបាយដែលរបបអាឆ្កែបំរើយួនចិនអនុវត្តតាំងពីខ្មោចអាស័យអនុរហូតមកដល់អាឆ្កែយួនចិនបច្ចុប្បន្នយ៉ាអូខេបង្កើនកម្រិតភាពក្រីក្រឲ្យខ្ពស់តាមដែលអាចធ្វើទៅបានមនុស្សក្រីក្រងាយស្រួលគ្រប់គ្រងហើយនឹងមិនហ៊ានរើបំរាស់ទេបើអ្នកឲ្យអ្វីសម្រាប់ពួកគេដើម្បីមករស់បង្កើនភាពក្រីក្រគ្រប់សពបែបយ៉ាងទម្លាក់កំហុសទៅលើលបែងស៊ីសងស្រាស្រីបង្ហាញឲ្យមើលឃើញថាមនុស្សប្រុសមនុស្សស្រីពេលដែលក្រីក្រខ្លាំងមានសហាយស្មន់បង្កើតការគុំគួនបែកបាក់ប៉ុនប៉ងការបាញ់សម្លាប់យ៉ាងប្រៃផ្សៃគ្រប់ពេលវេលាមិនតែប៉ុណ្ណោះឆ្លុះបញ្ចាំងសង្គមឲ្យយល់ថាអ្នកក្រថោកទាបអសិលធម៌គ្មានគុណធម៌គ្មានតម្លៃគ្មានកិត្តិយសដូចដែលពួកវាជាមនុស្សដែលធន់កណ្ដាលនិងធន់ខ្ពស់នោះទេឲ្យយល់ថាពួកវាសិតតែជាមនុស្សត្រឹមត្រូវថ្លៃថ្នូរស្លៀកសពុតបត់ហូប្រមួងដើរទៅណាមកណាឃើញសំពះអោនលន់ទោមសំសួនជានារីខ្មែរតែសិតតែពួកអឃាតករមីឃាតករមីបេស្យាអបេស្យាយ៉ាងប្រៃផ្សៃនៅក្នុងសង្គមអាក្រក់ដ៏ខ្មៅកខ្វក់នេះឯងបង្កើនមនុស្សឲ្យកាន់តែក្រីក្រនាំគ្នាស្រែកឃ្លានដណ្ដើមបានក្រីក្រ1ក្រីក្រ2បានទៅដេកពេទ្យឲ្យងាប់បានបសរហូតទៅដល់បានคล้ายទៅជាបគ្រឿងដែលជាបផ្ទះ
Ê, bê chứ có ăn lôi tập bét chẳng ăn miên lôi tập bét à bét ai cái chốn để miên lôi giang ná có bị ai cái rô ban thì tôi đây tay đập bê ăn lôi trời sống mấy bạn bò sò một món nhâm bê chứ đâm bò sò nhâm lên tía hay mặt tía hay đập bê từ đập bét ăn đâu lôi tại miên ban bò sò bê từ lót tía với kê đặt tía vô máu đầm bay phơ bò krương nhâm lẹ cả nặng chia phum chia còng hai nơi tay đăng con thang công man pet nâng ọt lôi tiền ห็นđấyนี่chỉ con sủng bắt này cả đặng nom rồi bò à mấy cháu sọc mày bay bom nol anh miền này được không bị cầm chưa phải cho anh đấy bằng can bom nol đo cầm rấtได้มันអាចដោះស្រាយបានវាថែមទាំងបង្កើនភាពក្រីក្រកាន់តែច្រើនប្រទេសកម្ពុជាប្រជាពលរដ្ឋប្រមាណនេះដែលអត់មានបំណុលពីដើមមកពេលសម័យហ៊ុនសែននៅសល់មានបំណុលដែរកាលពីមុនល្បីតែរឿងបំណុលអន្តរជាតិទេមែនទេបំណុលដែលហ៊ុនសែនខ្ចីលុយបរទេសទេដល់មកសម័យហ៊ុនម៉ាណែតទំនើបពេកអារឿងបំណុលខ្ចីលុយបរទេសនោះពីលែងទៅជាគេហៅថាបញ្ហាព្រោះវាទៅជារឿងធម្មតាហើយកើតព្រិចមកទៅពាក់បំណុលគេរាប់រយដុល្លារបាត់ហើយគ្រាន់ញ៉ាមកអូឯងពាក់បំណុលអន្តរជាតិឡើងប្រហែល100 400 500 600ដុល្លារឯងត្រូវជួយសងណាដល់ពេលឥឡូវអត់ទាន់ញ៉ាផងបំណុលធនាគារមែនទេបំណុលខ្ចីគេទិញបាយស៊ីអង្គទឹកគ្រប់សពបែបយ៉ាងទៅពាក់បំណុលគេដែលខំប្រឹងមករកស៊ីទាំងថ្ងៃទាំងយប់អត់បានអត់ដីពួនគ្រប់យ៉ាងបំណុលអីទៀតប្រឹងរចង់ងាប់វាដឹកនាំឲ្យសង្គមពួកពីអស់ទាញកូនដែលធំមួយចំនួនឲ្យឈួតវង្វេងនឹងភាពប៉ោឡាយនៅក្នុងសង្គមប្រេងផ្សៃបង្វក់ជាមួយនឹងគ្រឿងស្រវឹងជាមួយនឹងការបំពុលគ្រឿងញៀនគ្រប់ប្រភេទត្រូវចាប់ដាក់គុកឬក៏ចាប់ទៅប៉ោះណាម្ដាយគេប្រាប់មកនេះកូនឯងចាប់ដាក់ប៉ោះហើយអាក្រប៉ុណ្្នឹងហើយនេះទៅរកខ្ចីលុយចងការគេ120ដុល្លារការប្រាក់បានគេឲ្យក៏វាអដែរអរគុណអ្នកឲ្យហ្នឹងទៅតែគេឲ្យនោះអត់ឲ្យហើយអ្នកខ្លះគេមិនឲ្យទេប៉ុន្តែខំប្រឹងថ្វាយអង្គមគេផងអីផងដើម្បីអីកូនណាហើយសួរកូនហ្នឹងកំហុសអ្នកណាកូនហ្នឹងកើតមកវាថោកទាបអញ្ចឹងហ៎ចុះបើកូននឹងថោកទាបហេតុអីក៏ម្ដាយនឹងមិនក៏អត់ថោកទាបអញ្ចឹងព្រោះកូននឹងវាកើតចេញពីម្ដាយតាបើឲ្យមើលឃើញតែអីកូននឹងអាក្រក់កូននឹងថោកទាបហ៎ចុះហេតុអីបានជាម្ដាយនឹងមិនក៏មិនថោកទាបដែរពេលកើតមកហេតុអីក៏ប្រឹងទៅរលុយដើម្បីទៅលុះកូនធ្វើអីមែនទេអាហ្នឹងមកពីអីបើយើងមើលត្រឹមតែយកភ្នែកមើលដោយមិនមានការយកខួរក្បាលយកមកគិតមិនមានការឆ្លងកាត់តាមខួរក្បាលគឺយើងមើលឃើញបានតែធំចុងចំមុះនឹងឯងតែបើយើងមើលហើយយើងយកការគិតនឹងវាឆ្លងកាត់ខួរក្បាលយើងនឹងមើលឃើញកាន់តែច្បាស់នឹងស៊ីជម្រៅថាអ្នកទាំងអស់គ្នាគួរបណ្ដោយឲ្យវាសនារបស់កូនយើងជាទីស្រឡាញ់ទាំងអស់ទូទាំងប្រទេសនឹងត្រូវតែជួបវាសនាដោយសារតែអាចឆ្កែបំរើយួនចិនមួយគ្រួសារនឹងដែរឬក៏អត់អាហ្នឹងអ្នកទាំងអស់គ្នានឹងមើលឃើញច្បាស់ថាកំហុសគ្រប់យ៉ាងកើតចេញពីនរណាយ៉ាអូខេរាល់ថ្ងៃធនាគារបំណុលបងលួសឡានម៉ូតូដីឡូផ្ទះអាចលនទ្រព្យបងរំលោះកង់បងរំលោះទូរស័ព្ទបងរំលោះមាសទឹក3ទឹក5ទឹក7ទឹក10បើយើងមើលទៅស្រុកខ្មែរទំនើបស្រួលណាអ្នកក្រក៏អាចមានបានដែរចង់ជីអីក៏បានប្រើអីក៏បានដែរយកជីវិតខ្មែរធ្វើជាទីសកលទី1អ្វីដែលសំខាន់គឺលាងលុយកខ្វក់លុយឧក្រិដ្ឋកម្មរបស់ពួកវាឲ្យប្រជាពលរដ្ឋមានឈ្មោះនៅក្នុងបញ្ជីបំណុលឲ្យយល់ថាអាជីវកម្មដែលពួកវាដែលកាន់លុយនិងលាងលុយកខ្វក់ទាំងអស់គ្រប់ទម្រង់មិនថាលក់មាសលក់ដីលក់ផ្ទះល្វែងលក់ឡានលក់ម៉ូតូលក់កង់លក់ខោអាវបងលួយទេគឺសិតតែពាក់ព័ន្ធជាមួយនឹងករណីដែលលាងលុយកខ្វក់របស់ពួកវាទាំងអស់ហើយបង្ខំឲ្យប្រជាជនបង្ខំឲ្យប្រជាពលរដ្ឋដែលចូលរួមនៅក្នុងការ
chấm bẹ bầm non từng ngon luôn khăng khnia phay về cái tiền lôi đòi khai thở bong ai kê ăn bong kê cầm riêng thán nè là mơn đừng cách sani ya kê đừng ăn được tam cho bắp kê đừng đăng mai dương ao từ lưu tập biệt thà kê đăng nó cứ phay đây ăn lụa rồi mà nó mai dương cứ khai biệt thà cho bắp khăng mà phật mà chưa bọt mai ao từ lưu tập cho bắp sọc kê cana kê ăn ban thôi không cứ kê ăn khai cho bắp kê bên đây từ chay bầm non kê từ bong lúa kê nó mình không anh đang ăn khó thế bà sen chia bỏng non tiếng ó đi đại trơ ban và chia bỏ ra tiếng ó trơ ban chủ bẹ nè nực nông cả đây đại chỉ ca luôn luôn nực nông ca mình cho bao pra đọc bay ô tiên ơi mà nu mình miên ca ban kết bị cha ná nực nông ca rồi mà phục chấm nốt cho bạn lo hai bay chia mà ô tiên tiện nực nông nuôi này ca bằng vua chấm bẹ bỏng non tiếng ó đi nhẹ đại miên tốt cứ buộc đá bằng ca ôi miên bành hà bồng nói được thì trái bắp sọc máy được trong giấy tầngពួក អាច ច្បាប់ ស្រុក ខ្មែរ ត តែ ប្រើ ព្រះ អាគី ទៅ ដាក់ ដល់ ទី កន្លែង គ្រួសារ ជា ទី ស្រឡាញ់ របស់ វា បាន វា ដឹង ថា តើ ច្បាប់ គួរ តែ អនុវត្ត ឲ្យ មាន ប្រសិទ្ធភាព បែប ណា បើ សិន ជា ប្រទេស កម្ពុជា មិន ប្រើ ច្បាប់ ព្រះ អាគី ដើម្បី អន្តរាគមន៍ បង្រៀន ពួក អា អ្នក ច្បាប់ កាន់ តួនាទី ច្បាប់ នៅ ក្នុង ប្រទេស កម្ពុជា ឲ្យ វា ស្គាល់ ថា ច្បាប់ នៃ យុត្តិធម៌ ព្រះអាគី គឺ មិន លំអៀង ទេ ดัดផ្ទះអ្នកក្រក៏ឆេះดัดផ្ទះអាអ្នកមានអំណាចក៏ឆេះដូចតែគ្នាកុំថាឡើយផ្ទះអ្នកក្រផ្ទះសបៅផ្ទះអាអ្នកមានអំណាចផ្ទះថ្មវានឹងឆេះដូចគ្នាព្រះអាគីគឺយុត្តិធម៌អាហ្នឹងហើយអ្នកដែលបានផ្ដល់ឲ្យគេមានបំណុលខ្ញុំគ្រាន់តែលើកទឹកចិត្តដល់អ្នកដែលជាម្ចាស់អាជីវកម្មដែលកាន់លុយបង្កើតឲ្យមានបំណុលទាំងអស់គ្នាខ្ញុំលើកទឹកចិត្តមិនទី1កុំប្រើអេរយាប័តនៅក្នុងការគម្រាមកំហែងបើចង់មានសុវត្ថិភាពបើមិនដូច្នេះទេអ្វីដែលអ្នកឯងគិតថាកំពុងតែអញមានខ្នងមានខ្សែកាន់លុយឲ្យលោកនេះសាក់ប៉ុណ្ណេះផ្កាយប៉ុណ្ណេះលោកខែប៉ុណ្ណោះសវត្ថភាពគ្រួសារជាទីស្រឡាញ់និងទ្រព្យសម្បត្តិរបស់អ្នកឯងទាំងអស់គ្នាគឺវាមិនគង់វង្សទេព្រះអាគីនឹងជាអ្នកដែលកាត់ក្តីដោយយុត្តិធម៌បំផុតនេះខ្ញុំគ្រាន់តែជូនដំណឹងព្រោះមានមនុស្សល្អជាច្រើនដែលគាត់ចូលនៅក្នុងអន្ទាក់នៃការបំរើផលប្រយោជន៍ការលៀងលុយឲ្យគេប៉ុន្តែគាត់ជាមនុស្សល្អទេមនុស្សល្អវាមានគ្រប់កន្លែងមនុស្សអាក្រក់ក៏វាមានគ្រប់ទីកន្លែងដូចគ្នាដែរអញ្ចឹងហើយនៅក្នុងករណីនេះគ្រាន់តែផ្ដាំផ្ញើមនុស្សដែលមានបេះដូងល្អមួយចំនួនមនុស្សល្អទោះបីជាចូលនៅក្នុងគេហៅតែធ្លាក់ចូលនៅក្នុងលាមកក៏នៅតែវាមានអាចិត្តអាភាពល្អនៅក្នុងខ្លួនទាំងអស់ហ្នឹងក៏វាមិនរលាយបាត់ទៅណាដែរតែបើមនុស្សអត់ដឹងល្អដឹងអាក្រក់ហេហកអត់ស្គាល់ភាពល្អពិតប្រាកដអត់ស្គាល់សអត់ស្គាល់ខ្មៅពិតប្រាកដអាមនុស្សហ្នឹងហើយពេលដែលបានគ្រាន់បើបន្តិចអាហ្នឹងដោយពួកអាយកោ1អាយកោ3អញ្ចឹងវាមិនខុសគ្នាទេចរិតអញ្ចឹងពួកអាយកោ1ដូចអាយកោ3នេះគឺប្រភេទអាពួកអាចេញមកអញអាំងខ្សែអាំងមេធាវីឥឡូវនេះចង់ឪមេធាវីចង់ឪចៅក្រមក៏ដោយឲ្យតែអ្នកឯងបង្ហាញឥទ្ធិពលនៅក្នុងការក្រណីដែលគម្រាមកំហែងសម្លុតអ្នកចាំមើលថាតុលាការព្រះអាគីនឹងកាត់ក្តីឲ្យពួកអ្នកឯងបែបណាវាមិនទាន់ហេតុការមិនទាន់ចិត្តភ្លាមទេប៉ុន្តែអ្នកត្រូវចាំពេលវេលាមួយវានឹងទៅរកអ្នកដោយអ្នកស្មានមិនដល់ព្រោះអ្នកគិតថាអញអ្នកធំចេះអញមានកាមេរ៉ាសុវត្ថិភាពអញមានអីចេះអូខេ4ការគ្រប់គ្រងកាំភ្លើងចៅខ្មែរគួចកណ្ដងហើយអីគួចកណ្ដងតាំងពីសម្ដែងម៉េះយើងកន្លងមកយើងគិតថាពេលដែលមានកាំភ្លើងគឺជាគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋតែការពិតចាប់តាំងពីពេលដែលហ៊ុនសែនគួចកណ្ដងកាំភ្លើងគឺបានប្រកាសប្រាប់ប្រជាពលរដ្ឋនិងពិភពលោកយ៉ាងច្បាស់កន្លែងថារបបនេះកំពុងតែជារបបផ្ដាច់ការ 100% បាត់ទៅហើយឃើញទេដោយសារតែគេដឹកនាំឲ្យប្រជាជនខ្វះការយល់ដឹងអញ្ចឹងប្រជាជនយល់ថាការណាអត់កាំភ្លើងច្បាស់ជាមានសន្តិភាពហើយចុះហេតុអីប្រទេសអត់មានកាំភ្លើងផងហេតុអីក៏មានការទៅបាញ់ឧទាហរណ៍ដូចជាឡាយបាញ់ក្បាលប្រពន្ធក
កំពុងតែអោបកូនទាំងដែលលែងលះគ្នាហើយយើងមើលទស្សនវិជ្ជាទាំងអស់ហ្នឹងវីដេអូទាំងអស់នេះបងប្អូនអាចយកទៅ comment នៅក្នុង channel X ឬក៏យកទៅផុសនៅក្នុង channel X របស់លោកប្រធានាធិបតី Donald Trump ឬក៏ Elon Musk ឬក៏មន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកអ្នកទាំងអស់គ្នាអាចធ្វើបានបងប្អូនណាអ្នកទាំងអស់គ្នាអាចធ្វើបានឥឡូវនេះអ្វីដែលអ្នកទាំងអស់គ្នាតឹងទ្រូងពិបាករឿងអយុត្តិធម៌ដែលធ្វើអេបចេញអ្នកទាំងអស់គ្នាយកអាវីដេអូដែលខូខើដែលគេសម្លាប់គ្រួសារជាទីស្រឡាញ់នៅក្នុងប្រទេសកម្ពុជាទាំងអស់ដែលយ៉ាងប្រៃផ្សៃចូលទៅ comment នៅក្នុង channel X ឬក៏ Truth Social នៅក្នុង account របស់មន្ត្រីជាន់ខ្ពស់របស់សហរដ្ឋអាមេរិកនិងលោកប្រធានាធិបតី Donald Trump ឧទាហរណ៍ដូចជាអាវីដេអូដែល live បាញ់ក្បាលមនុស្សនៅពេលដែលកំពុងកាន់កូននោះឯងអ្នកទាំងអស់គ្នាអាចធ្វើបានពេលនេះទាំងអស់នេះគឺជាភ័ស្តុតាងដែលសំខាន់បំផុតដើម្បីអន្តរជាតិនឹងដាក់ទោសអាឆ្កែបំរើយន្តចិននៅក្នុងប្រទេសកម្ពុជាចូលជាអង្គការភេរវកម្មអញ្ចឹងពួកវានឹងត្រូវផ្ដន់ទាទោសអន្តរជាតិដោយច្បាប់អន្តរជាតិ 100% ដែលមិនអាចប្រកែកបានលឿនបំផុតអានេះអ្វីដែលអ្នកទាំងអស់គ្នាអាចធ្វើបានអត់ពិបាកទេចាការគ្រប់គ្រងអាវុធហាមដាច់ខាតកុំឲ្យពលរដ្ឋមានសិទ្ធិកាន់កាប់អាវុធវាអាចជាវាជួយធានាសុវត្ថិភាពរដ្ឋាភិបាលរបស់អ្នកកាន់អំណាចបានហើយរដ្ឋាភិបាលត្រូវតែបង្កើតប្រព័ន្ធប៉ូលីសមួយឬក៏បង្កើតប្រព័ន្ធអង្គរៈមួយយើងឃើញនៅប្រទេសកម្ពុជាអង្គរៈច្រើនជាងប៉ូលីសអង្គរៈច្រើនជាងកងទ័ពនៅស្រុកខ្មែរកងទ័ពអត់សូវមានកិត្តិយសទេប៉ុន្តែអង្គរៈហ៊ុនសែនហ៊ុនម៉ាណែតមានកិត្តិយសជាងកងទ័ពជាតិហេស្រុកខ្មែរអញ្ចឹងអំណាចនៅស្រុកខ្មែរអញ្ចឹងឥឡូវបងប្អូនឆែកមើលប្រទេសនៅលើពិភពលោកតើប្រទេសណាខ្លះដែលគេឲ្យអំណាចអង្គរៈមានសិទ្ធិលើកងទ័ពលើប៉ូលីសនៅក្នុងប្រទេសទាំងអស់នៅលើពិភពលោកហើយតើប្រទេសនៅលើពិភពលោកណាខ្លះដែលមេដឹកនាំអាចបង្កើតអង្គរៈរាប់សែនអ្នកដូចនៅក្នុងប្រទេសកម្ពុជារាប់សែនចូលលានអ្នកដូចនៅក្នុងប្រទេសកម្ពុជាកងអង្គរៈរបស់សម្ដេចទាំងឪទាំងកូនគឺចូលរាប់សែនចូលលានអ្នកគ្រាន់តែអង្គរៈ5សុខុមាលភាពគឺការគ្រប់គ្រងអាហារលំនៅឋានបរិស្ថានប្រាក់ចំណូលដែរពលរដ្ឋនឹងពឹងផ្អែកពេញលេញលើរដ្ឋាភិបាលបានន័យថារាល់ថ្ងៃនេះតើប្រាក់ចំណូលចំណីអាហារអ្នកណាជាអ្នកគ្រប់គ្រងអ្នកណាជាអ្នកគ្រប់គ្រងឥឡូវគ្រប់គ្រងផលិតផលខ្មែរស្រែកឲ្យខ្មែរគ្រប់គ្រងផលិតផលខ្មែរថតអួតស្នាដៃខ្មែរប៉ុន្តែអាយួនអាចិនដឹកចូលមកទាំងកុងតឺន័រទាំងកប៉ាល់ទាំងឡានកុងតឺន័រទាំងកុងតឺន័រមួយម៉ោងរាប់ពាន់តោនរាប់ពាន់ចូលលានតោនមិនដែលថតឲ្យប្រជាពលរដ្ឋខ្មែរមើលឃើញទេមិនតែប៉ុណ្ណោះពេលដែលក្រុមសារព័ត៌មានទ្រាំមិនបានបញ្ចេញព័ត៌មានខ្លះគម្រាមសម្លាប់ឲ្យគ្រោះថ្នាក់ចរាចរណ៍ផ្សេងឡាក់ឬក៏ចាប់ដាក់គុកជាដើមទេចំណីអាហារគ្រប់គ្រងគ្រប់ចំណីអាហារមិនថាទឹកផឹកទឹកកំប៉ុងទឹកកកមិនថាទឹកភ្លៀងទឹកប្រេកទឹកស្ទឹងទឹកអូគឺសុទ្ធតែគីមីនិងពុលទាំងអស់ប្រទេសកម្ពុជាអត់មានកន្លែងណាមួយអត់មានអត់ថាអត់ជាតិពុលទេហេតុអីទឹកភ្លៀងគឺប្រើអាម៉ូញ៉ាប្រើគីមីបាញ់បង្កើតពពកដើម្បីបង្កើតភ្លៀងហើយបញ្ចូលមេរោគនៅក្នុងទឹកភ្លៀងទឹកប្រេកទឹកស្ទឹងទឹកទន្លេអាយួនអាចិនយកមាសយករ៉ែទូទាំងប្រទេសលាងបង្ហូរចូលទន្លេចូលស្ទឹង
ចូលដីគ្រប់កលុកកលៀតទាំងអស់ពេលទឹកលិចទឹកភ្លៀងមកថែមទៀតធ្វើឲ្យជាតិពុលគីមីកម្រិតខ្ពស់ទាំងអស់នោះវាហូរពេញប្រទេសកម្ពុជាទាំងអស់ទេចុះកន្លែងណាអ្នកទាំងអស់គ្នាគេផុតពីកន្លែងពុលមិនតែប៉ុណ្ណោះគ្រឿងផលិតនៅក្នុងប្រទេសកម្ពុជាទាំងអស់គ្រប់ប្រភេទគ្មានមួយណាដែលអត់មានសារធាតុគីមីទេមិនតែប៉ុណ្ណោះគឺកម្រិតខ្ពស់ទៀតផងសូម្បីតែមិនថារបស់ស៊ីរបស់ផឹករបស់លៀបរបស់លេបរបស់ហិតរបស់ស្លៀករបស់ពាក់ទេគឺសិតតែពាក់ព័ន្ធទាំងអស់នេះគឺគេហៅថាការគ្រប់គ្រងសុខុមាលភាពរបស់មនុស្សអញ្ចឹងអ្វីទាំងអស់នេះគឺគ្រប់គ្រងបានហើយអ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នានឹងរស់ទេកន្លែងណាដែលអ្នកទាំងអស់គ្នាមានផ្លូវថាអ្នកទាំងអស់គ្នារស់អូខេ6ការអប់រំគ្រប់គ្រងអ្វីដែលមនុស្សអាចស្ដាប់បើថ្ងៃព័ត៌មានសេរីអត់នៅក្នុងស្រុកខ្មែរទូបានព័ត៌មានសេរីទេមានអ្នកហ៊ាននិយាយការពិតអត់ស្រុកខ្មែរយ៉ាគ្រប់គ្រងអ្វីដែលប្រជាជនអាចស្ដាប់ឬក៏មនុស្សអាចស្ដាប់និងគ្រប់គ្រងអ្វីដែលកុមាររៀននៅសាលាមានចាំទេគណៈបកប្រជាជនចុះទៅជួបកុមារសាលាបឋមមានកម្មវិធីចុះទៅសាលាជារៀងរាល់ពេលដែលគេមានការវិភាគសម្រាប់ឲ្យកុមារអរគុណសន្តិភាពឲ្យកុមារអរគុណការដឹកនាំរបស់សម្ដេចមានចាំទេនៅស្រុកអ្នកទាំងអស់គ្នាមានអត់ប្រហែលជាអត់ទេប្រហែលជាខ្ញុំចេះតែថាចានេះគឺជាវិធីសាស្ត្រលាងខួរក្បាលកុមារលាងខួរក្បាលរបស់មនុស្សហើយធ្វើឲ្យមនុស្សបាក់ស្បាតមិនងាយនៅក្នុងករណីដែលងាកចេញពីការគ្រប់គ្រងរបស់អំណាចកុម្មុយនីសដែលជាអំណាចមួយគ្រួសារនៅក្រោមការត្រួតត្រារបស់សត្រូវឈ្លានពានយួនចិនដែរ7សាសនាលុបជំនឿលើព្រះចេញជឿតែលើរដ្ឋាភិបាលជាទេវតាទេជាទេវតាប៉ុណ្ណោះដែលល្អបំផុតសម្រាប់ប្រជាជននៅក្នុងចំណុចនេះដែលកន្លងមកដែលគេបង្កើតឲ្យមើលឃើញអីមានចាំទេកន្លងមកដែលមានការបង្កើតឲ្យមានការឆ្លោះបែកបាក់គ្នាបែងចែកបកពួកណាព្រះអង្គច័ន្ទមនីមកក្រុមទៅព្រះអង្គលបងសានសុជាមកក្រុមទៅមានចាំទេអាហ្នឹងគឺស្អីគេមិនតែប៉ុណ្ណោះបង្កើតអីទៀតបង្កើតរូបមន្តឲ្យមើលឃើញអីព្រះសង្ឃមួយចំនួនធំមិនគោរពនៅសិលធម៌នៃវិន័យព្រះពុទ្ធសាសនាយកសាសនាធ្វើអាជីវកម្មចិញ្ចឹមស្រីស្នេហ៍បង្កើតកូនទាំងដែលពួកទាំងអស់នេះសិតតែជាមនុស្សដែលជារចនាសម្ព័ន្ធដែលអាឆ្កែបំរើយួនចិនយកមកដើម្បីបំផ្លាញសាសនាធ្វើឲ្យមនុស្សបាត់បង់នៅជំនឿនិងទំនុកចិត្តលើព្រះពុទ្ធសាសនាហើយវាសម្ដែងឲ្យយល់ថាវាគ្រប់គ្រងសាសនាខ្លាំងណាស់វាគោរពប្រពៃណីវប្បធម៌សាសនាខ្មែរខ្លាំងណាស់ប៉ុន្តែអ្នកណាដែលដឹកនាំដោយមានការគោរពនិងឲ្យតម្លៃដែលធ្វើឲ្យមានមនុស្សជឿជាក់ខ្លាំងវាត្រូវតែរកវិធីសាស្ត្រដើម្បីបន្សាបតម្លៃអ្នកនោះឲ្យคล้ายទៅជាមនុស្សដែលត្រូវបានគេជេរគេឌីលគេប្រមាថព្រោះមិនត្រូវការឲ្យមានកម្លាំងសាមគ្គីណាដែលត្រូវទទួលបានជោគជ័យនោះទេបើដរាបណាវានៅតែត្រូវការអំណាចផ្ដាច់ការសម្រាប់ពូជពងវងតកោរបស់វាអញ្ចឹងมันអាចឲ្យអ្នកណាបុគ្គលណាម្នាក់ដែលអាចធ្វើរឿងត្រឹមត្រូវដែលអាចមានប្រជាប្រិយភាពកម្លាំងដ៏ធំអាចទទួលបានជោគជ័យនោះទេវានឹងត្រូវតែកំទេចហើយអ្វីដែលគេចង់កំទេចគឺมันពិបាកទេមនុស្សប្រុសយ៉ាងច្រើនគេឲ្យយល់ថាពាក់ព័ន្ធជាមួយនឹងស្រី
แต่ปนนั้นทั้งคือเวรุยดอให้เอาไว้ได้ไปai thưa ban lại sai do cả vậy mình nu nơi nông rổ bò công nghiệp đại ca mình tha nè miên tu này ti một đồng này miên chi bị phép ló đứa con nè cò thì rất tại miên chủng lực sau chẳng ở pan tay được nông sả máy ca nay rổ bò bỏng nai cầm pông tại cái đau cầm pông tại pu control cầm pông tại pay khai được nông ca rồng lum bỏng nai chân ca pay khai nay cầm lắng xa mà kia cổ can tại thùng đôi chân này ca cùng riêng cầm hai từ lơ một nút đèn không prăng đầm bay bằng đô nữ tất chất một nụ áo che xa mà kia kia che xả lánh che ruộng kia này nè cứ cái trâu tay dọc chi dâm dọc ui tờ ho trọp sầm bát một rổ bò ca nghe còng cua xa chỉ ti xả lánh đầm bay chia bằng tục được không ca cùng riêng cầm hai vừa ai po quát mình miên là tập hiệp được không ca mình cho luôn ai cả đấy đôi lẹ khả năng thì mình men quát mình trong vừa thì pan tay bỏ quạt luôn tại luôn anh cua xa đỏ thông rồi bỏ quạt đại prăng luôn đại prăng thưa ca đam bay ban chiแบบเพียบ bằng ca đã chiแบบcam proประเภทต่างๆนู่นนังเติมบานเกเธอบาปนังสำลักนังยางเปรย์ไซบังพัดคือกวาดมันไอ้บัดเนยรู้ได้มันไอ้จกจัดเอาเหมือนนู่นเนยเลือไปพบโลกได้ทลวกเอาดำไล่หนังความโตรจิจันคือเจประมาทตามแต่เกี่ยมือเคยปันแต่เกี่ยอัดบานดังอ่ำปีตกหลุมบ้าแต่ก่อนนู้นเตะปันแต่มันนุ่มมวยจมนวลคือกรอนแต่ยกเลยแต่ก่อนนู้นเจียทงแต่เป็นน้องไก่กาปัดเพียบอัฐมาในยมมันนึกวิเมียนจานประเภทวิเมียนใบประเภทโดยเจียประความซับไซรัดไงจังก็วิเมียนใบประเภทใดอันนั้นประเภทที่มวยคือเหมือนนู่ได้ปราบเหมือนได้สังคมสมองตรองสำหรับจุ่มเนื้อนึ่งกับดองกับเตะเราบอกปุ๊บเขนึ่งประเภทเหมือนนู่ได้ปัดประกอบประเภทที่ปีคือเหมือนนู่เมียนบ่อนตกไปสกัดกรรมได้ตรึบ้านเนี่ยดอดเตยประกอบเอาหรือสำหรับแต่ประจำหนึ่งบันในทานอุ้ยจะหอมวยโดยเชี่ยชมเยี่ยถาเพื่อการเงินในเครื่องกระดาษป่านอยู่ใบคืออัดอันอย่างยี่เปียทายกระดิ่งบ้านเลยพวกเปได้เยอะนี่ยี่เอาไว้ได้ไอกระดิ่งเยอะอัดกันเชิงmột côได้นึกนงเงียมจิตหนักดักน่องได้บ้านปลอบประคองปลอบประคองบ้านในไทยเยอะเมียนเจตนาเขาบอดปะวีไปหาปะเนี่ยได้ใบเยอะนี่แกเพียงมาหายยี่เจ้ลูกบัดเทียนหล่อนเจ้ลูกจมเตียวหล่อนเจ้หนักดักน่องนี่หล่อนเจ้ต่อสู้เจ้ปะไก่เจ้ตามบางตัวอยู่ใบได้เกเรียบจอมเอาไปเลยดอกเกล้าอันนั้นยืนคือถือจัดเกปันใจพี่อดไอปลาเปียถ่ายกี่ดีที่ผัวยืนกับบ้านเพื่อดอยครูนไอดิอันนั้นหายได้เชี่ยประเภทมนุษย์จมปูกีปีคือประเภทมนุษย์เมียนบรรทุกหรือก็เมียนไปสกัดกั้มหรือก็แค่นี้ทำมนุษย์เพื่อดำใบดำไหนตัวนี้ที่หนึ่งลุยปั่นนอกมนุษย์ประเภทที่ใบคือเชี่ยประเภทมนุษย์ได้ชุดครอนแต่จองชุดละใบให้เชี่ยกันไล่ได้เพียบชุดโดยคณีโจจัดได้อาจเอาตีนมนุษย์ได้เมียนจะรักโจจัดดำหรือชุดโดยคณีนั้นดำใบความโตรคณีเอาเมื่อเคยโดยสังคมรัฐไงแต่บังการเอาเมียนกรงประปวนดาราออนไลน์ชุดเป่าลายเป็นประเทศแบบนี้เองอันนั้นคือเชี่ยประเภทมนุษย์ตีใบนี่เองมันจุดนั้นตีปรำปลายแปะปอนจมวยหนึ่งศาสนาตีปรำใบสังเครียมหนักหรือก็วันหนักกาใบใจประชิดจนเชี่ยเนี่ยเมียนนึงเนี่ยกรอกำเชี่ยใบใจจังงั้นอดใบใจเจ้เปย์ยังเนื้อเมียนลอยเกรอบโรเกมือเกเนื้อรอบอันเปย์ยังแหลกครูนกรอเกมืองี้อันนั้นอดใบใจยี่นะสกขมายว่างั้นเป็นใบใจยี่นะใบใจประชิดจนเชียเนี่ยเมียนนึงเนี่ยกรอหายลบบำบัดวันหนักกันดานจำน้อยนี่เวะลบเวะได้เจอลบวันหนักกันดานนี่เลยนี่ดำหนักการนี่ตีกับบุ้งเพื่อนอะไรแต่ช่วงปราบท้าเกณฑ์หนึ่งเพื่อเอาซักเจอตายรอลุยในขนมฉันยศแต่ซักรอลุยในขนมฉัน
bản này than nhẹ rốc si ai cả chôn để miên chi và phiệp còn đai tổng ó bên đi kê nằng plon đầu sọc chậm bạc cướp tùm rung tiệt ó lốp bong bắt và nặng cần đàn hai mình tay bắn nó nằng thưa ơi mơ khơi ngay ở mơ khơi thả đặt ha bị ba nằng miên cá đặt quần tờ lơ nhẹ miên thuộc cả ló máu nhẹ miên ở đài bằng quần đấy mà ha sẽ thấy ốc nhái ở đài bằng quần cho đoạt đấy ở đài đấy cầm hôn thông thông ấy ở đài bằng quần đấy của bằng quần ai từ cua xa chấm đáy bắn tay này lớn đi kê nó bằng hai ở mơ khơi thả hai kê nó bằng trên qua là miên thả một tray ní khăn cầm hôn ní ọt bằng quần cho đoạt bắn này năm thở phạ pin này thở say thôn thở chèn chèวิธีสักหลอนให้แกเอาไปเจียบรถเตรดอติดผ่องพวกแกต้องทำไปเจียบรถเตรดอหนึ่งเป้แดดเคยพวกแดดเมียนลอยเมียนหนำนายตัวนี้เตอร์บานดัวหลงปั้นใต้เอาไว้ครบย่างเนี่ยแต่ตัวพอไปย้อยคือยวนchânให้นั่งอาจจะกลายบ่มเรายวนchânใต้ปนกเนี่ยได้ร่องครูสไตล์จิกไม้แต่ก็โอเคสังเครียมทนะใบใจประชิดจนเจียวเนี่ยเมียนนั่งเนี่ยกรอลบบ่มบัดบันหนักกันดานนี่นั่งบันดาเอาเมียนกามันเป็นจัดกันแต่จานจังเด็กชมอย่างท่าเป้ได้ประเทศมวยต่างมูลมนุษย์ไปเลือดอนกราวไปกราวดอนเลือดสัตว์แต่จบเรื่องอายุติดทวายตามนุษย์ต่างอ้อนุ่นเนื้อแต่เชื่อเรื่องชอบบางhaiแต่คล้วนปัจเจเนอแต่สมอตรองจะมวยนึงระบบเจ้าชลินเปียนยวนจันเรื่องกองเงียบมาจับอารมณ์โกลการะบบแหลกนะได้เชี่ยยศศักดิ์หอยดำใบประเทศเจ็ดดำใบรวมซ้ำกี่นี่อันนั้นจีเสด็จบอกเนี่ยแต่ว่าที่นี่หนึ่งขนมกาเกิดให้อายุอันหนึ่งวัดได้มันใบจำจอกชั่วจอกบัญชีเป็นนักปะหมู่ทานแค่กรงสมาจึกนะจวนเตียบจวนปูไอ้ใบเด้ยืงหนึ่งขนมเนียมจีขมายหนึ่งขนมจัดสำคัญยืงเฮียนอันหนึ่งวัดกระไรห้อยๆแต่ยืงดังท่ากระไรน่าได้เบี้ยมังกรกาอายุติดทอดดอยยืงแต่ว่าที่นี่ขนมเนียมยืงจีขมายรูนี่หนึ่งจังยืงห้อยกระไรนงเตยนี่ให้จีการโจรวมดับใบการสร้างเมื่อกี้กับจัดขมังสตรีเฉลี่ยเปลี่ยนนั่งระบบรายการในกัมพูชีแต่ยังไอ้เพื่อบางอันนี้ที่จุ่มเรือระบบเนี่ยต่างๆเนี่ยต่างๆที่นี่หนึ่งจุดต่างๆต่างหากจังยังไอ้สร้างเมื่อกี้ขึ้นในบ้านให้ปีเรือดอกกราวขนมเนียมยังจิตขมายแต่มวยให้ยังอัดใบจำโอ้ประกาศกันนะปั่นอยู่ใบกันนะปั่นระบบแหลกกันหน้าไอ้ใบเต้ผัวแม่เพื่อดำใบชมเต้ยังเพื่อดำใบอนาคตชีวิตรู้ระบบเนี่ยแต่ว่าที่ได้กำปองประชมหนึ่งการสลับได้เกี่ยวกับปองแต่สำลักเนี่ยสำลักจังกลัวซาแต่ว่าที่นี่ในเครื่องปฏิกรรมจีเนี่ยมันแม่ดับใบจีได้แต่ดับใบกลัวซาเนี่ยแต่ว่าที่นี่นะปลัวแล้วปีมดเนี่ยแต่ว่าที่นี่บาสันจีได้อยากไปกับเราเมายังรวมที่นี่บ้านหล่อหอบนอนปันเลยฮะยังทั่วดับใบจีประกอบไปเนี่ยยังบ้านจุกใจไอ้ปันใต้เดือดซาใต้จียังบ้านตัวบ้านเหมือนลูกบอสชราเหมือนให้เมียได้ปีบ้านหนึ่งนงกาใบใจเพื่อเอาเหมือนบัตรบองจมเนื้อกรุ๊ปประเภทต่อเพื่อเอาใบบัตรกันแบบตรงตีทองปันแต่เลยนี่ยังไงซาเมื่อกี้ขี้บานให้ปุ๋ยยังไอ้ดังท่านาเจ้าอาณาเขตตะกออาณากินสำงัดอาณาจารกรรมไม่อาณาโยบายนะจะกินสำงัดระบปลายกาสำได้เพื่อสนายหาเจ็ดอาณาโยบายนะได้บรรลอมปัจเจียทับปัตไตสมใบแต่ประปนแต่กองล้านก็สีได้นะสมใบแต่โกนตอนกรบอายุดอกดำใบชนะก็ยกเตอร์ไฟขมอยอาราณรัฐดำใบบานตัวในตีมุกดำไหนได้นั่นนั่งมองปอนดังจะมาให้สกอร์เอาให้อัปปะบะนึกนองการสไปโยเลยเด่นจังเอาไว้แต่ยังทั่วบ้านเลยชมจุดเรียบจังคือยังบอสมอัดขมังสตรีเฉลี่ยเปลี่ยนให้นั่งกับไหลผู้อักรมเมียนอติพลลำนัดแต่บ้านบังกอการชิจับขนมเนียมยังจิกไม้กรุ๊ปสตอปันหนักต่างๆนี้คือเปรี้ยอากีเมียนแต่เปรี้ยอากีปนดได้ยุติถอดเดี๋ยวอันนั้นได้เติมมาด้อยต่างๆเปียป้อนจะมวยนึงอันตรจิตป้อนเป็นอันตรจิตการประกาศระบอบโลกประเทศนี้ทำอะไรโดนัลด์ทรัมป์ในไงทีวีบอลไอกริดควบปี150นั่งบุญจะลองฟอร์จูไลไงตีบุญกะกระดาน
ដែលគាត់បានថ្លែងសន្ទរកថានៅក្នុងឈានចូលដល់ម៉ោង2ព្រឹកថ្ងៃទី5កក្កដាណាចាលោកប្រធានាធិបតីដូណាល់ត្រាំគាត់មានប្រសាសន៍ថាប្រព័ន្ធកុម្មុយនីសគឺវាផ្ទុយគ្នាជាមួយនឹងប្រព័ន្ធរបស់សហរដ្ឋអាមេរិកមួយរយៈក្រោយនេះគឺលោកប្រធានាធិបតីដូណាល់ត្រាំបានប្រកាសបញ្ជាក់ម្ដងហើយម្ដងទៀតថាអាមេរិកត្រូវតែកម្ចាត់កុម្មុយនីសមិនថាកុម្មុយនីសនៅក្នុងស្រុកនិងកុម្មុយនីសនៅក្រៅប្រទេសទេអាមេរិកត្រូវតែកំទេចពួកកុម្មុយនីសត្រូវតែប្រឆាំងជាមួយនឹងក្រុមកុម្មុយនីសដាច់ខាតបកកុម្មុយនីសមិនដែលជោគជ័យទេក្នុងខួប250ឆ្នាំហេតុអីបានជាសហរដ្ឋអាមេរិកធ្វើខួបឯករាជ្យ250ឆ្នាំអញ្ចឹងបានខ្ញុំតែងតែលើកឡើងថាតើរបបកុម្មុយនីសសម័យកាលណាដែលបានឈ្នះសហរដ្ឋអាមេរិកចុះបើសិនជារបបកុម្មុយនីសប្រកាសឈ្នះសហរដ្ឋអាមេរិកហេតុអីបានជាអាមេរិកអាចស្រែកថាឯករាជ្យខួបឯករាជ្យសហរដ្ឋអាមេរិក250ឆ្នាំបានសម័យកាលបុរាណផងនៅអាមេរិកឯករាជ្យចុះសម័យកាលទំនើបនិងបច្ចេកវិទ្យាខ្លាំងដូចសម័យនេះទៀតតើអ្នកណាដែលប្រកាសថាកុម្មុយនីសនឹងឈ្នះអាមេរិកមកចេញក្បាល5ទឹកមកមានដែរមានក្តាមនៅក្នុងរូងដែលធ្វើមិត្តជាមួយនឹងអង្កែបហើយនឹងអាពោះគេតែងតែអួតថាកុម្មុយនីសចិនខ្លាំងណាអាហ្នឹងពួកអាក្រាមក្នុងរូងអាក្រាមនោះអត់ដែលឃើញសមុទ្រទេព្រោះអាក្រាមក្នុងរូងហ្នឹងវាអត់អាចប៉ះទឹកសមុទ្របានទេតែប៉ះទឹកសមុទ្រវាងាប់ព្រោះទឹកសមុទ្រវាប្រៃវានៅបានតែទឹកសាបពេលភ្លៀងមកលហិចហ្នឹងវានៅបានហើយប៉ុន្តែបើឲ្យវាចូលទឹកសមុទ្រគឺវាងាប់អញ្ចឹងហើយវាអត់ដែលស្គាល់សមុទ្រអញ្ចឹងទៅរហស្សនាមពួកអញ្ចឹងគេហៅថាពួកអាក្រាមក្នុងរូងបើក្តាមសមុទ្រនៅគ្រាន់បានណាក្តាមសមុទ្រវារស់នៅក្នុងសមុទ្រវាស្គាល់សមុទ្រធំមហាសមុទ្រធំតែអាក្តាមក្នុងរូងនេះណាបងប្អូនចង់អួតថានេះសម័យគេទៅដល់ឋានប្រច័នឋានប្រអិនហើយក៏វាមើលអត់ឃើញដែរវានៅតែងឹតនៅក្នុងរូងនៅហ្នឹងវាឃើញតែពោះល្អអង្កែបល្អអាពេលគេមិនទាន់ខ្វាណាវានៅតែឃើញពោះល្អអង្កែបល្អឥឡូវហ្នឹងវានៅតែគិតថាអូរបស់បាច់ឆ្កែយួនចិននៅតែល្អអញ្ចឹងដល់ពេលទីទៀតណាគេខ្វាដោយមកទាំងអស់ទីទៀតគេសម្លាប់ទាំងអស់ទៅបានថាអូវាអាក្រក់មែនតែវាហួសពេលហើយអូនដល់ហ្នឹងបកកុម្មុយនីសមិនដែលជោគជ័យទេលោកប្រធានាធិបតីដូណាល់ត្រាំបានប្រមាននៅក្នុងសន្ទរកថា4កក្កដា2026ជាខួបរបស់សហរដ្ឋអាមេរិក250ឆ្នាំនៃទិវាឯករាជ្យសហរដ្ឋអាមេរិកមិនខ្លាយទៅជាប្រទេសកុម្មុយនីសនោះទេហើយការគំរាមកំហែងនេះគឺដូចជាជំងឺមហារីកដែលឲ្យមើលឃើញថាអាកុម្មុយនីសដែលខំប្រឹងបញ្ចូលជនក្បត់ជាតិនៅក្នុងសហរដ្ឋអាមេរិកយ៉ាងច្រើនបំផុតកុម្មុយនីសក្នុងប្រទេសរាល់ថ្ងៃនេះគាត់ចង់ប្រាប់ថាកុម្មុយនីសទាំងអស់នេះប្រៀបដូចជាជំងឺមហារីកហើយវានឹងត្រូវបានលុបបំបាត់ភ្លាមមហារីកពេលមុនគេភ័យប៉ុន្តែមហារីកសម័យនេះអត់ភ័យទេដូចខ្ញុំនិយាយចឹងសម័យមុនគេភ័យថាអូឲ្យទៅលឺមហារីកទាំងគ្មានសង្ឃឹមរស់ទេឥឡូវនេះមហារីកសម័យនេះអត់ពិបាកទេលេបតែឆ្នាំតម្លាក់ព្រូនឲ្យតជាប់3ខែអ្នកទាំងអស់គ្នានឹងជាទេជាយាមញ៉ាំតែអាហារបន្លែដែលមានផាសុខភាពអ្នកទាំងអស់គ្នានឹងជាមិនបាច់ចំណាយលុយទៅបាញ់កម្មរស្មីឲ្យគេបំភ័យឲ្យស្លាប់ចំណាយលុយអស់អូឲ្យតែលឺសូរជំងឺមហារីកសិនតែជំងឺអ្នកមានអត់ទេឥឡូវនេះអ្នកកើតមហារីកព្យាយាមតែលេប Bendazole Methylbendazole Ivermectin ណានិយាយរួមថ្នាំតម្លាក់សត្វល្អិតហើយខ្ញុំព្យាយាមញ៉ាំវីតាមីន C វីតាមីន C វាមាននៅលើបន្លែផ្លែឈើបៃតងជាមួយនឹងក្រូចជាមួយនឹងមរុំជាមួយនឹងទៀបបារាំងស្លឹកទៀបបារាំងផ្លែទៀបបារាំងហ្នឹងម៉ែអើយសិតតែឱសថទឹកណាគេវាជួយសុខភាពឲ្យអាយុវែងទៀតផងมันបាច់ភ័យមិនកុំស្លន់កុំតក់ស្លុតព្រោះអាចជំងឺមហារីកគឺជាដុំឬក៏គេហៅថាថង់សម្រាប់ដែលឲ្យអាប៉ារ៉ាស៊ីតព្រូនអៀនតេញ៉ាទាំងអស់នោះវាបង្កើតជាកូនពូនជាចៅកាន់តែធំទៅឲ្យយល់ថាគឺជាដុំសាច់មហារីកដែលកាន់តែធំទៅធ្វើឲ្យមនុស្សស្លាប់តែការពិតជំងឺមហារីកគឺថង់នៃអាសត្វល្អិតតែប៉ុណ្ណោះឯងបើយើងទម្លាក់សត្វល្អិតអស់ជំងឺមហារីកនឹងជាជំងឺទឹកនោមផ្អែមទឹកនោមប្រៃទឹកនោមសាបអីហ្នឹងជាទាំងអស់
អត់មានអីជាបញ្ហាអេតអ៊ុយហ្នឹងក៏ជាដែរអត់មានអីជាបញ្ហាទេបងប្អូនទាំងអស់គ្នាអញ្ចឹងហើយបានលោកប្រធានាធិបតីដូណាល់ត្រាំក៏ចង់និយាយថាពួកវាប្រៀបដូចជំងឺមហារីកប៉ុន្តែជំងឺមហារីកសម្រាប់អាមេរិកនៅក្នុងសម័យកាលនេះវាគ្រាន់តែជាជំងឺដ៏តូចមួយដែលអាចជាបាលជា 100% ដោយគ្មានអីត្រូវតក់ស្លុតភ័យខ្លាចនោះទេអាហ្នឹងអញ្ចឹងបានបញ្ជាក់ឲ្យច្បាស់ពីម៉ោងច្រើនហើយអូខេប៉ុណ្ណឹងចុះបងប្អូនណាចាំស្អែកចាំយើងជួបគ្នាទៀតអញ្ចឹងសរុបមកវិញអ្វីវាមកហើយគ្រាន់ថាអ្នកដែលត្រូវស្លាប់រងគ្រោះនេះគឺវាត្រូវជួបហើយដឹងធ្វើម៉េចបើអ្នកទាំងអស់គ្នាធ្វើអីសោះស្ដាយជីវិតទេតែស្លាប់អត់បានធ្វើអីសោះមកគង់តែដឹងតែស្លាប់ដែរគួរណាស់តែធ្វើអ្វីបានមួយម្នាក់ល្អមុនស្លាប់យ៉ាងអត់ណាក៏យើងបានស្នាដៃមួយសម្រាប់ពេលស្លាប់ទៅយំនិយាយតែធ្វើអីបានដើម្បីអនាគតកូនចៅឯងដើម្បីខ្មែរចុងក្រោយដែរអត់ណាបានហុយកន្លែងយួនចិត្តឯមួយអត់ណាបានអូឯងមានគុណសម្បត្តិដែរខ្លាយទៅជាវីរៈបរិសហើយខ្លាយទៅជាមនុស្សល្អនៅក្នុងបេះដូងមនុស្សជាច្រើនចាអាហ្នឹងណាអូខេ all friend